ជំពូកទី16ឧរុវេលកសបបពជា7ថ្ងៃក្រោយមកព្រះពុទ្ធសព្រតិយ៉ាងខ្លាំងដោយព្រះអង្គបានដល់ដើមពោធិព្រឹក្សពីយប់មិញព្រះពុទ្ធទ្រង់សឹងនៅទីនេះលុះដល់ព្រឹកឡើងព្រះអង្គបានវុំវែកជាមួយនឹងសោធយកុមារនៅលើមាត់ស្ទឹងនៃរញ្ញជរីព្រះពុទ្ធបានសំណេះសំណាលជាមួយសោធយកុមារអស់ពេលយ៉ាងយូរហើយព្រះអង្គបានជួយច្រូតស្មៅសោធយកុមារមុននឹងទ្រង់យាងចេញទៅបណ្ឌបាទស្អែកឡើងពេលរសៀលសោធយកុមារបាននាំបងប្អូននិងនាងសុចិត្តាក៏បាននាំមិត្តភក្តិមកបង្គំគាល់ព្រះពុទ្ធកុមារទាំងឡាយមានការរីករាយសប្បាយចិត្តជាខ្លាំងកាលបានជួបនឹងព្រះពុទ្ធម្ដងទៀតកុមារទាំងនោះបានយកចិត្តទុកដាក់ស្ដាប់ព្រះពុទ្ធនិទានអំពីហេតុការណ៍ប៉ុន្មានឆ្នាំរបស់ព្រះអង្គកន្លងមកនេះព្រះពុទ្ធបានសន្យានឹងសោធយកុមារថាបើកាលណាសោធីកុមារអាយុគម្រប់21ឆ្នាំព្រះអង្គនឹងទទួលបំពោះជាភិក្ខុទម្រាំដល់ពេលនោះប្អូនស្រីទាំងអស់និងប្អូនប្រុសម្នាក់របស់សោធីធំល្មមជួយខ្លួនឯងបានហើយកុមារទាំងឡាយក្រាបបង្គំទូលព្រះពុទ្ធថាបបពិតព្រះអង្គដ៏ចម្រើនក្នុងរវាង2-3ខែកន្លងមកនេះមានមជ្ឈមណ្ឌលសាសនាមួយដែលដឹកនាំដោយព្រាហ្មណ៍ម្នាក់ឈ្មោះឧរុវេលកសបៈបានកើតឡើងនៅចិត្តឧរុវេលនិគមនេះចក្រដលព្រាហ្មណ៍ជាប្រធានដឹកនាំនោះមានបរិវារទាំងអស់ចំនួន500នាក់ពួកចក្រដលទាំងនោះមិនកោសក់ដោយភិក្ខុសង្ឃទេគេបួងសក់មួយកណ្ដប់នៅចំពីលើក្បាលនិងពួកគេនាំគ្នាគោរពអាទិទេពភ្លើងព្រឹកស្អែកឡើងព្រះពុទ្ធយាងឆ្លងទៅកាន់ត្រើយម្ខាងនៃស្ទឹងនិរញ្ញរីរួចមកក៏ទ្រង់ជួបនឹងអាស្រមរបស់ចក្រដិលឧរុវេលកសបៈនោះបរិស័ទទាំងអស់របស់ចក្រដិលព្រាហ្មណ៍រស់នៅក្នុងខ្ទមប្រក់ស្លឹកឈើនិងស្លៀកពាក់ខោអាវដែលធ្វើអំពីសំបកឈើពួកចក្រដិលទាំងឡាយនោះមិនដែលចូលទៅបណ្ឌបាទនៅក្នុងភូមិអ្នកស្រុកឬក៏ទទួលដង្វាយអំពីអ្នកស្រុកអ្នកភូមិណាឡើយពួកគេនាំគ្នាចិញ្ចឹមសត្វសម្រាប់តែកាប់យកសាច់ធ្វើជាអាហារនិងសម្រាប់បូជាយញ្ញតែប៉ុណ្ណោះលំដាប់នោះមានសាវៈរបស់ឧរុវេលកសបៈម្នាក់បានជួបនឹងព្រះពុទ្ធហើយបានបង្គំទូលព្រះអង្គថាបបិទ្ធព្រះសមណៈដ៏ចម្រើនឧរុវេលកសបៈគឺជាប្រធានដឹកនាំដ៏ឧត្តមនិងជាអ្នកមានជំនឿយ៉ាងមុតមាំក្នុងសាសនាវេទហើយព្រះអង្គជាអ្នករស់នៅក្នុងជីវិតមានគុណធម៌ដ៏ខ្ពស់ជាទីបំផុតចក្រដិលព្រាហ្មណ៍នោះក៏បានបញ្ជាក់ដល់ព្រះពុទ្ធទៀតថាបបិទ្ធព្រះសមណៈដ៏ចម្រើនលោកប្រធានឧរុវេលកសបៈមានប្អូនប្រុស2នាក់ទៀតដែលជាប្រធានដឹកនាំគណៈគោរពបូជាព្រះអាទិទេពភ្លើងដូចគ្នាដែរចក្រដិលជាបងប្អូនទាំងនឹងគ្នាទាំង3រូបនេះមានជំនឿថាភ្លើងជាសភាវៈដើមបំផុតនៃពិភពលោកចក្រដិលឧរុវេលកសបៈស្រឡាញ់ពេញចិត្តចំពោះប្អូនទាំងពីរនៃខ្លួនយ៉ាងខ្លាំងណោទីកសបៈជាប្រធានដឹកនាំចក្រដិលបរិវារចំនួន300រូបនៅតាមបណ្ដោយដងស្ទឹងនិរញ្ញរីបើដើរពីឧរុវេលនេះទៅត្រូវអស់មួយថ្ងៃសំដៅទៅទិសខាងជើង
្អូនប្រុសម្នាក់ទៀតឈ្មោះកយាកសបៈជាប្រធានដឹកនាំចដិលជាបរិវារចំនួន200រូបនៅក្បាលកោះកយាសាវករបស់ឧរុវេលកសបៈក៏បាននិមន្តព្រះពុទ្ធចូលទៅគង់នៅក្នុងខ្ទមនៃគ្រូរបស់ខ្លួនដើម្បីព្រះពុទ្ធបានធ្វើសាវនាកាជាមួយសូមបីតែគាត់មានអាយុច្រើនណាស់ហើយក៏ដោយក៏ឧរុវេលកសបៈនៅរហ័សរហួននិងមានស្មារតីវៀងវៃដែរនៅពេលឃើញអាការៈមិនធម្មតារបស់ព្រះពុទ្ធមុនដំបូងឧរុវេលកសបៈចាប់សង្ស័យភ្លាមហើយសុខចិត្តទទួលព្រះអង្គក្នុងឋានៈជាភ្ញៀវកិត្តិយសឧរុវេលកសបៈបាននិមន្តព្រះពុទ្ធគង់នៅលើអង្គុតឈើមួយនៅខាងមុខអាស្រមហើយទាំងពីរព្រះអង្គក៏ចាប់ផ្ដើមពិភាក្សានិងសំណេះសំណាលគ្នាអស់ពេលយ៉ាងយូរឧរុវេលកសបៈបានកោតស្ញប់ស្ញែងនៅការចេះដឹងយ៉ាងជ្រៅជ្រះរបស់ព្រះពុទ្ធផ្នែកខាងសាសនាវេទព្រះពុទ្ធបានជួយពន្យល់ដល់ឧរុវេលកសបៈនៅដំណើររឿងជ្រៅជ្រៅជាច្រើននៅក្នុងគម្ពីរអថវេទនៅក្នុងគម្ពីររាជវេទដែលឧរុវេលកសបៈគិតថាគាត់ចេះដឹងអស់ហើយក៏ប៉ុន្តែតាមពិតគាត់មិនទាន់ចាប់សេចក្តីបាននៅឡើយឧរុវេលកសបៈមានចងល់យ៉ាងខ្លាំងត្រង់បានឃើញព្រះសង្ឃក្មេងនេះចេះដឹងនិងស្ទាត់ខាងទ្រឹស្ដីប្រវត្តិសាស្ត្រនិងរបៀបធ្វើបុណ្យទាននានារបស់ពួកព្រាហ្មណ៍នៅក្នុងវេលាថ្ងៃត្រង់នោះព្រះពុទ្ធបានទទួលសេចក្តីយាងអំពីឧរុវេលកសបៈដើម្បីទទួលផាត់ជាមួយព្រះពុទ្ធទ្រង់បានបត់ស្បង់ចីពរយ៉ាងស្អាតធ្វើជាទ្រណប់គង់ពីលើនឹងទ្រង់ទទួលផាត់ក្នុងសភាពិចារណាយ៉ាងស្ងប់ស្ងៀមឧរុវេលកសបៈចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះសភាពស្ងប់ស្ងៀមរបស់ព្រះពុទ្ធក្នុងពេលព្រះអង្គសោយព្រះស្ងោយហើយដែលឧរុវេលកសបៈខ្លួនឯងមិនអាចធ្វើទៅកើតនៅពេលក្រោយផាត់ទាំងពីរព្រះអង្គក៏បន្តការពិភាក្សាតទៅទៀតនៅពេលនោះព្រះពុទ្ធទ្រង់ត្រាស់សួរទៅឧរុវេលកសបៈថាមនាលឧរុវេលកសបៈតើព្រះអង្គអាចពន្យល់តថាគតថាតើការគោរពបូជាភ្លើងអាចដឹកនាំមនុស្សឲ្យរួចផុតពីសេចក្តីទុក្ខយ៉ាងដូចម្តេចខ្លះឧរុវេលកសបៈមិនឆ្លើយតបភ្លាមទេគាត់បានដឹងយ៉ាងច្បាស់ថាការឆ្លើយសើសើឬធម្មតាប្រកបជាមិនអាចគ្រប់គ្រាន់ចំពោះព្រះសង្ឃដ៏ក្មេងចម្លែកនេះបានឡើយឧរុវេលកសបៈបែរជាព្យាយាមពន្យល់ថាភ្លើងគឺជាសារវ័នដើមនៃពិភពលោកទៅវិញភ្លើងមានប្រភពរបស់វាចេញមកពីព្រះព្រហ្មភ្លើងទុកជាទីសក្ការៈបូជានិងឆេះជាប់ជានិច្ចនៅក្នុងរោងភ្លើងភ្លើងខ្លួនឯងគឺជានិមិត្តរូបនៃព្រះព្រហ្មក្នុងគម្ពីរអថវេទនិយាយអំពីការបូជាភ្លើងភ្លើងគឺជាជីវិតទីណាគ្មានភ្លើងទីនោះក៏គ្មានជីវិតភ្លើងជាពន្លឺជាកំដៅនិងជាប្រភពនៃព្រះអាទិត្យដែលជួយឲ្យរុក្ខជាតិនិងមនុស្សរស់រានមានជីវិតបានភ្លើងកំចាត់បងនៅភាពងងឹតឈ្នះភាពត្រជាក់និងនាំមកនៅសេចក្តីសប្បាយព្រមទាំងភាពក្លៀវក្លាដល់សពសត្វម្ហូបអាហារក៏ត្រូវតែចម្អិនដោយសារភ្លើងដោយសារភ្លើងមនុស្សនឹងបានជួបជុំគ្នាឡើងវិញជាមួយព្រះព្រំគឺជាភ្លើងនេះឯងនៅពេលស្លាប់
អាទិទេពភ្លើងឈ្មោះថាព្រះអគីគឺជាអាទិទេពមួយក្នុងចំណោមអាទិទេពរាប់ពាន់នៃព្រះព្រហ្មនៅលើសសរក្នុងរោងភ្លើងព្រះអគីមានចម្លាក់ក្បាល2ក្បាលមួយគឺជាតំណាងនៃភ្លើងដែលយើងប្រើរាល់ថ្ងៃនិងក្បាលមួយទៀតគឺជាតំណាងនៃភ្លើងសម្រាប់គោរពបូជាហើយនឹងត្រូវទៅកាន់ប្រភពនៃជីវិតវិញបរិស័ទម្នាក់ម្នាក់ក្នុងកណៈនេះត្រូវប្រតិបត្តិតាមសិក្ខាបទហាត់រៀននៅតបកម្មនិងសោតធរដោយវិរិយភាពបំផុតដើម្បីបានសម្រេចការត្រាស់ដឹងនៅថ្ងៃណាមួយព្រះពុទ្ធទ្រង់ត្រាស់ថាមនាលឧរុវេលកសបៈតើព្រះអង្គគិតថាយ៉ាងដូចម្តេចដែរចំពោះអ្នកដែលគិតថាទឹកជាសារវ័នដើមនៃជីវិតគេនិយាយថាទឹកក៏ជាអង្គធាតុដែលធ្វើមនុស្សឲ្យបរិសុទ្ធនឹងត្រឡប់ទៅជួបជាមួយព្រះព្រហ្មដែរនោះឧរុវេលកសបៈបែបស្ទាក់ស្ទើរនៅក្នុងចិត្តគាត់គិតថាសប្តាហ៍នេះមានមនុស្សរាប់រយពាន់នាក់កំពុងតែងូតទឹកនៅក្នុងទន្លេកុងគានិងស្ទឹងដតីទៀតដើម្បីជំរះមិនព្រលបានគាត់ក៏ទូលតបទៅព្រះពុទ្ធថាសំឡាញ់គោដំទឹកប្រកាសជាពុំអាចជួយអ្នកណាម្នាក់ឲ្យរួចចាកអំពីសេចក្តីទុក្ខបានឡើយធម្មតាទឹកវាតែងតែហូរចុះទៅខាងក្រោមគឺមានតែភ្លើងទេដែលអណ្ដែតឡើងទៅលើពេលមនុស្សយើងស្លាប់ទៅរូបរបស់យើងក៏ត្រូវអណ្ដែតតាមផ្សែងដោយសារភ្លើងនេះដែរព្រះពុទ្ធទ្រង់ត្រាស់ថាឧរុវេលកសបៈរឿងនឹងដូចជាមិនពិតទេដឹងផ្ទាំងពពកពណ៌សដែលអណ្ដែតត្រសែតនៅលើមេឃក៏ជារូបរាងនៃទឹកដែរដូច្នេះទឹកក៏អាចអណ្ដែតឡើងទៅលើដែរជាការពិតណាស់ផ្សែងខ្លួនឯងគឺគ្មានអ្វីក្រៅពីចំហាយទឹកឡើយទាំងពីរយ៉ាងគឺពពកនិងផ្សែងនឹងត្រូវត្រឡប់ទៅជាវត្ថុរាវឬទឹកភ្លៀងជាចាំបាច់ព្រះអង្គដឹងទេថាវត្ថុទាំងអស់នៅក្នុងលោកវិលទៅវិញទៅមកច្រំដែលមិនចេះចប់ទេណាឧរុវេលកសបៈឆ្លើយតបថាតែវត្ថុទាំងអស់ចូលរួមជាមួយសារៈដើមតែមួយគត់ដូច្នេះវត្ថុទាំងអស់នោះត្រូវតែត្រឡប់ទៅក្នុងសារៈតែមួយនោះវិញព្រះពុទ្ធទ្រង់បញ្ជាក់បន្ថែមថាមនាឧរុវេលកសបៈវត្ថុទាំងអស់អាស្រ័យលើវត្ថុដទៃទៀតដែរសម្រាប់វត្តមានរបស់ខ្លួនយើងយកឧទាហរណ៍តាមស្លឹកឈើដែលនៅក្នុងដៃតថាគតនេះចុះទឹកដីកំដៅក្របពូជពពកព្រះអាទិត្យពេលវេលាលំហអាកាសអង្គធាតុទាំងអស់នេះអាចធ្វើឲ្យស្លឹកឈើនេះកើតមានជារូបរាងឡើងបើសិនជាអង្គធាតុណាមួយនៃអង្គធាតុទាំងអស់នេះបាត់បង់ទៅស្លឹកឈើនេះក៏ពុំអាចកើតមានឡើងដែរសត្វលោកទាំងអស់ទោះមានជីវិតក្តីក៏មានជីវិតក្តីត្រូវតែអាស្រ័យទៅលើច្បាប់បដិចៈសមុប្បាទប្រភពនៃវត្ថុមួយគឺជាវត្ថុទាំងអស់សូមព្រះអង្គមេត្តាពិចារណាត្រង់ចំណុចនេះដោយប្រុងប្រយ័ត្នផងចុះឥឡូវនេះព្រះអង្គមិនឃើញស្លឹកឈើដែលនៅក្នុងដៃរបស់តថាគតនេះគឺគ្រាន់តែស្ថិតនៅទីនេះដោយសារតែការរួមផ្សំនៃបាតុភូតធម្មជាតិរួមទាំងការយល់ដឹងរបស់ព្រះអង្គផងដែរឬទេពេលល្ងាចណាស់ទៅហើយសន្ធិយារាត្រីក៏ធ្លាក់មកក្របដណ្ដប់លើប្រតិពីព្រះពុទ្ធត្រូវបានឧរុវេលកសបៈនិមន្តឲ្យទៅសឹងនៅក្នុងខ្ទមជាមួយព្រះអង្គកសបៈ
មិនដែលអនុញ្ញាតឲ្យជនណាម្នាក់ស្នាក់អាស្រ័យទេនេះគឺជាលើកទី1ហើយដែលគាត់មិនដែលបានជួបជាមួយព្រះសង្ឃដ៏ចម្លែកបែបហ្នឹងព្រះពុទ្ធក៏បានប្រកែកជាពាក្យយ៉ាងនេះថាតាំងពីប្រសូតមកព្រះអង្គមិនដែលមានទម្លាប់ផ្ទំតែម្នាក់ឯងទេនៅពេលរាត្រីក៏ប៉ុន្តែព្រះអង្គសូមអនុញ្ញាតថាព្រះអង្គមានព្រះបំណងចង់សឹងនៅឯរោងភ្លើងវិញប្រសិនបើលោកម្ចាស់ឧរុវេលកសបៈមិនយល់ទាស់ទេកសបៈព្រាមទូលព្រះអង្គថាមនាលសមណៈជាសំឡាញ់ជាច្រើនថ្ងៃកន្លងមកហើយដែលយើងសម្គាល់ឃើញថាមានពស់នាគរាជធំមួយចូលមកជ្រកនៅក្នុងរោងភ្លើងនេះយើងបានប្រើគ្រប់មធ្យោបាយអស់ហើយក្នុងការបណ្ដេញវាចេញក៏ពស់ដ៏ធំនេះមិនព្រមលូនចេញដែរដូច្នេះព្រះអង្គមិនត្រូវសឹងនៅកន្លែងនឹងទីណាសំឡាញ់គោដំវាអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ព្រះអង្គជាពិសេសនៅពេលធ្វើបន្ទានម្ដងម្ដងយើងតែងនាំគ្នាទៅធ្វើនៅខាងក្រៅឯណោះក៏ព្រោះតែយើងភ័យខ្លាចនឹងពស់ដ៏ធំចម្លែកនេះឯងសូមព្រះអង្គសឹងនៅក្នុងខ្ទមរបស់ទូលបង្គំវិញទៅដើម្បីសេចក្តីសុខផ្ទាល់របស់ព្រះអង្គព្រះពុទ្ធទ្រង់ឆ្លើយតបវិញថាសូមកុំបារម្ភអីលោកម្ចាស់តថាគតសឹងនៅក្នុងរោងភ្លើងនោះវានឹងមិនបណ្ដាលឲ្យមានគ្រោះថ្នាក់អ្វីឡើយដោយមិនអាចឃាត់ព្រះពុទ្ធបានអរុវេលកសបៈក៏បង្គំទូលថាបើព្រះអង្គចង់សឹងនៅក្នុងរោងភ្លើងនោះក៏ស្រេចតែព្រះអង្គទៅចុះព្រះអង្គចង់សឹងនៅទីនឹងប៉ុន្មានថ្ងៃក៏បានដែរឲ្យតែព្រះអង្គសព្វប្រតិយនារីត្រីនោះព្រះពុទ្ធក៏និមន្តចូលទៅក្នុងរោងភ្លើងនៅលើសសរកន្លោងមានអណ្ដាតភ្លើងឆេះសន្ធោសន្ធៅដុតដោយទៀនជាច្រើនដើមនៅជ្រុងម្ខាងនៃរោងភ្លើងមានគំនរអុសដើមក្លឹមច័ន្ទក្រស្នាដែលគេក៏ទុកសម្រាប់ដុតធ្វើបុណ្យទៀននៅឯខាងក្រៅព្រះពុទ្ធទ្រង់ឆ្វេងយល់ថាពស់នាគដ៏ធំនោះប្រហែលជាវេនៅក្នុងគំនរអុសនោះឯងពិចារណាឃើញដូច្នោះហើយព្រះអង្គក៏គង់ធ្វើសមាធិនៅជ្រុងម្ខាងទៀតដោយបត់ស្បង់ជីពរធ្វើជាកម្រាលព្រះអង្គគង់ធ្វើសមាធិរហូតដល់យប់ជ្រៅនៅចិត្តពេលចុងបញ្ចប់នៃសមាធិព្រះអង្គទតឃើញពស់ដ៏ធំនោះវេនជារងវេលនៅចំកណ្ដាលរោងភ្លើងបើកភ្នែកទាំងគូសម្លឹងថ្លែដាក់ព្រះអង្គព្រះពុទ្ធទ្រង់ត្រាស់ទៅកាន់ពស់នាគនោះនៅព្រះវិចារដ៏ផ្អែមល្ហែមថាមនាលពស់នាគរាជជាសំឡាញ់ចូលអ្នកធ្វើដំណើរទៅកាន់ទីព្រៃដើម្បីសេចក្តីសុខផ្ទាល់ខ្លួនអ្នកទៅវិញចុះព្រះពុទ្ធវិចារពោពេញទៅដោយសេចក្តីមេត្តានិងយោគយល់ពស់នាគរាជនោះស្ដាប់បានក៏ពន្លាខ្លួនវាសន្សឹមសន្សឹមចេញទៅតាមមាត់ទ្វារបាត់ទៅព្រះពុទ្ធទ្រង់សណ្ដោសព្រះបាទរួចក៏សឹងលងលក់ទៅផងដែរពេលព្រះអង្គភ្ញាក់តានឡើងពន្លឺព្រះច័ន្ទភ្លឺថ្លាបានចាំងឆ្លុះចូលតាមមាត់ទ្វារបង្អួចទៅដល់កន្លែងដែលព្រះអង្គសឹងព្រះពុទ្ធទ្រង់ព្រះចិន្តាថាពេលនេះគួរជាទីរីករាយណាស់បើអាត្មាអញយាងចង់ក្រំនៅក្រោមពន្លឺច័ន្ទថ្លាបែបនេះព្រះអង្គក៏រលាស់ធូលីចេញអំពីស្បង់ហើយទ្រង់គង់ទ្រង់ក្រងដណ្ដប់យ៉ាងសមរម្យមុននឹងព្រះអង្គនិមន្តចេញអំពីរោងភ្លើងនេះទៅចង់ក្រោមខាងក្រៅក្រោមពន្លឺព្រះច័ន្ទដ៏ថ្លាត្រចះត្រចង់នោះពេលភ្លឺស្រាងស្រាងរោងភ្លើងនោះត្រូវភ្លើងឆេះ
អ្នកដែលបានឃើញភ្លើងឆេះមុនគេក៏ស្រែកហៅអ្នកដទៃទៀតឲ្យមកជួយពន្លត់ម្នាក់ម្នាក់កាន់ធុងរត់ទៅដងទឹកអំពីក្នុងស្ទឹងយកមកស្រោចពន្លត់ប៉ុន្តែទោះបីជាពួកជាដិលទាំងអស់នោះខំប្រឹងយ៉ាងណាក៏នៅតែពន្លត់ភ្លើងមិនឈ្នះដែរក្នុងគ្រានោះបរិវារទាំង500នាក់របស់អុរុវេលកសបៈមិនអាចធ្វើអ្វីកើតក្រៅពីនាំគ្នាឈរមើលទាល់តែរោងភ្លើងនោះឆេះធ្លាក់ចុះដល់ដីអុរុវេលកសបៈក៏ឈរមើលជាមួយបរិស័ទរបស់ព្រះអង្គដោយសេចក្តីសង្ឃឹមថាគួរឲ្យអនិច្ចាដល់ព្រះសង្ឃដ៏ក្មេងនេះណាស់មិនគួរណាមកស្លាប់នៅក្នុងភ្លើងយ៉ាងដូច្នេះសោះបើគោដំនេះយល់ព្រមទៅសឹងនៅក្នុងផ្ទំរបស់អាត្មាអញម្លេះសមនឹងរួចរស់ព្រះជន្មជាពុំខានគ្រាន់តែឧរុវេលកសបៈចាប់នឹកគិតដល់រឿងនេះភ្លាមស្រាប់តែព្រះពុទ្ធលេចធ្លោចេញពីក្នុងព្រៃមកព្រះពុទ្ធបានតតឃើញភ្លើងដែលឆេះនោះអំពីលើភ្នំនៅពេលដែលព្រះអង្គកំពុងតែយាងចង្ក្រមរួចមកព្រះអង្គក៏និមន្តរូតរះដើម្បីតតមើលនៅហេតុការក្រែងព្រះអង្គអាចជួយបានពេលឃើញព្រះពុទ្ធកាលណាឧរុវេលកសបៈក៏ស្ទុះទៅរកព្រះអង្គដោយក្តីអំណរហើយក៏ចាប់ក្តាប់ព្រះហស្តព្រះអង្គយ៉ាងណែនអរណាស់លោកអើយព្រះអង្គនៅគង់ព្រះជន្មសំឡាញ់គោដមតើគ្មានអ្វីប៉ះពាល់ដល់រូបកាយព្រះអង្គទេឬខ្ញុំព្រះអង្គត្រេកអរខ្លាំងណាស់ព្រះពុទ្ធក៏ចាប់អង្អែលស្មាឧរុវេលកសបៈព្រាមទាំងសងខាងដោយប្រភ័ក្រញញឹមទើបមានព្រះបន្ទូលថាអរគុណច្រើនហើយសំឡាញ់តថាគតមិនអីទេព្រះពុទ្ធទ្រង់ប្រាដំរេះថានៅពេលថ្ងៃត្រង់នេះឧរុវេលកសបៈនឹងត្រូវសំដែងធម្មទេសនាដល់បរិវារទាំង500អង្គនិងប្រហែលជាអ្នកស្រុកជិតខាងក្នុងដែនអង្គៈនិងមគ្គធៈចំនួន500អ្នកទៀតនឹងចូលរួមផងដែរប្រសិនបើមានវត្តមានរបស់អាត្មាអញនៅទីនេះនឹងបណ្ដាលឲ្យចដិលឧរុវេលកសបៈមានការទើសទាល់កាលព្រះអង្គជ្រាបក្នុងព្រះចិន្តាដូច្នេះហើយព្រះពុទ្ធក៏យាងចេញទៅបណ្ឌិបាទនៅឯឧត្តរកុរុទ្វីបនឹងនាំយកចង្ហាន់បណ្ឌិបាទនោះទៅឆាន់នៅឯអនោតស្រះជំនួសវិញលុះឆាន់រួចហើយទើបទ្រង់សម្រាកព្រះកាយនៅទៀបមាត់ស្រះឈូកគួរជាទីរីករាយនោះទៅរសៀលជ្រៀលជ្រែកណាស់ទៅហើយបន្ទាប់ពីសំដែងធម្មទេសនារួចមកចដិលកសបៈក៏រត់រះតាមស្វែងរកព្រះពុទ្ធពេលរកឃើញព្រះអង្គនៅទៀបមាត់ស្រះឈូកនោះឧរុវេលកសបៈក៏ទូលសួរព្រះអង្គថាសំឡាញ់គោដមកាលពីព្រឹកមិញពួកយើងនាំគ្នាទន្ទឹងរង់ចាំព្រះអង្គដើម្បីឆាន់តែយើងដើររកព្រះអង្គមិនឃើញសោះពួកយើងបានទាំងដំកល់ខាតនិយាហាមួយចំណាយសម្រាប់ព្រះអង្គតើហេតុអ្វីក៏ព្រះអង្គមិនចូលរួមជាមួយពួកយើងអញ្ចឹងព្រះពុទ្ធទ្រង់ឆ្លើយតបដល់ញញឹមថាមនាលឧរុវេលកសបៈដ៏ចម្រើនតថាគតឥតមានបំណងចង់ទៅចូលរួមក្នុងពេលដែលព្រះអង្គសំដែងធម្មទេសនានោះទេឧរុវេលកសបៈទូលសួរបញ្ជាក់ហេតុអ្វីក៏ព្រះអង្គមិនចង់ចូលរួមក្នុងពេលសំដែងធម្មទេសនានោះព្រះពុទ្ធគ្រាន់តែញញឹមដោយមិនមានបញ្ចេញព្រះពុទ្ធដីកាអ្វីឡើយ
ឧរុវេលកសបៈសោតក៏ឈប់ដេញដោលដែរដោយបានដឹងយ៉ាងច្បាស់ថាសមណៈដ៏ក្មេងនេះបានដឹងអំពីគំនិតរបស់ខ្លួនក្នុងការមិនចង់ឲ្យព្រះអង្គទៅចូលរួមនោះរួចអស់ហើយទាំងពីរព្រះអង្គក៏ចាប់ផ្ដើមសំណេះសំណាលគ្នាបន្តទៅទៀតនាមាត់ស្រះនោះឧរុវេលកសបៈបង្គំទូលសួរព្រះពុទ្ធថាបបិទ្ធព្រះសមណគោតមកាលពីម្សិលមិញព្រះអង្គមានពុទ្ធដីកាថាវត្តមាននៃស្លឹកឈើគឺជាលទ្ធផលដែលបានមកពីការប្រមូលផ្ដុំនៃអង្គធាតុផ្សេងគ្នាជាច្រើនព្រះអង្គក៏មានពុទ្ធដីកាថាវត្តមាននៃមនុស្សក៏ដូច្នេះដែរកើតឡើងដោយសារតែការប្រមូលផ្ដុំនៃអង្គធាតុផ្សេងផ្សេងទៀតជាច្រើនតែបើដល់ពេលអង្គធាតុទាំងអស់នោះឈប់កើតមានទៀតតើអត្តនឹងទៅនៅឯណាដែរព្រះពុទ្ធទ្រង់មានព្រះបន្ទូលថាជាយូរយារណាស់មកហើយមនុស្សជាប់នៅក្នុងអន្តៈនៃគំនិតអត្តមន្តគឺគំនិតនៃការបំបែកនិងគ្មានទីបញ្ចប់នៃអត្តគេមានជំនឿថាពេលរូបកាយមនុស្សសត្វស្លាប់ទៅអត្តនេះនៅតែមានបន្តហើយនឹងទៅជួបជុំជាមួយប្រភពរបស់វាដែលជាព្រះព្រហ្មតែអរុវេលកសបៈសំឡាញ់រឿងនេះជាប្រភពនៃការយល់ខុសដែលបណ្ដាលឲ្យមនុស្សរាប់ចំនួនមិនអស់វង្វេងវង្វាន់គួរតែសំឡាញ់យល់ដឹងថាវត្ថុធាតុទាំងអស់កើតមានឡើងដោយសារតែការជាប់តាក់ទងគ្នាទៅវិញទៅមកហើយវត្ថុទាំងអស់នោះឯងនឹងរលាយរលត់ទៅវិញក៏ដោយសារការជាប់តាក់ទងគ្នាទៅវិញទៅមកនេះដែរនេះមានពីព្រោះនោះមាននេះគ្មានពីព្រោះនោះគ្មាននេះកើតពីព្រោះនោះកើតនេះស្លាប់ពីព្រោះនោះស្លាប់នេះគឺជាទ្រឹស្ដីបដិចចសមុប្បាទដ៏អស្ចារ្យដែលតថាគតបានពិចារណារកឃើញតាមពិតគ្មានអ្វីបែកដាច់ចេញពីគ្នានិងគ្មានអ្វីជាទីបំផុតឡើយគ្មានអត្តទេសូម្បីតែអត្តនោះខ្ពស់ក្តីទាបក្តីមនាលឧរុវេលកសបៈតើព្រះអង្គដែលបានគង់ភាវនាទៅលើរូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណខន្ធរបស់ព្រះអង្គដែរឬទេមនុស្សម្នាក់ម្នាក់សុទ្ធតែកើតឡើងដោយសារខន្ធទាំង5នេះខន្ធទាំង5នៅបន្តផ្លាស់ប្ដូរសឹងទាំងអស់ដែលនៅក្នុងនោះគ្មានអ្នកណាម្នាក់អាចរកឃើញសូម្បីតែអង្គធាតុមួយឲ្យនៅឋិតថេរបានឡើយឧរុវេលកសបៈនៅត្រឹងស្ងៀមមិនចេញស្ដីអស់មួយស្របក់ធំទើបបង្គំទូលថាមើលសំឡាញ់គោតមបើអញ្ចឹងគេអាចនិយាយថាព្រះអង្គជាអ្នកបង្រៀននៅទ្រឹស្ដីដែលមិនមែនជាអតិទេពមែនឬទេព្រះពុទ្ធញញឹមហើយទ្រង់កវីព្រះសិរៈមិនមែនទេសំឡាញ់គំនិតដែលមិនមែនជាអតិទេពគឺជាទស្សនៈចង្អៀតចង្អល់មួយនៅក្នុងចំណោមទស្សនៈចង្អៀតចង្អល់ផ្សេងផ្សេងទៀតក្នុងព្រៃទាំងមូលគំនិតដែលមិនមែនជាអតិទេពគ្រាន់តែខុសពីគ្នាទៅនឹងគំនិតនៃការបំបែកនិងគ្មានទីបញ្ចប់នៃអត្តប៉ុណ្ណោះឧរុវេលកសបៈសូមព្រះអង្គមើលទៅផ្ទៃនៃទឹកស្រះនេះទៅតថាគតមិនចង់ថាទឹកនឹងឈូកមិនមាននោះទេប៉ុន្តែតថាគតចង់មានន័យថាទឹកនឹងឈូកកើតឡើងដោយសារវត្តមាននឹងការប្រមូលផ្ដុំគ្នានៃវត្ថុធាតុផ្សេងផ្សេងទៀតគ្មានវត្ថុណាមួយ
អាចដាច់ចេញពីគេឬក៏នៅទៀងទាត់រហូតនោះឡើយ។អូរូវេលកសបៈងើបមើលចំព្រះនេត្រព្រះពុទ្ធហើយបង្គំទូលថាបើសិនជាអត្តគ្មានអត្មន្តគ្មានតើហេតុអ្វីក៏គេចាំបាច់ខំហាត់រៀនខាងផ្លូវសាសនាដើម្បីសម្រេចពន្លឺត្រាស់ដឹងមើលសំឡាញ់គោតមតើអ្នកណានឹងអាចសម្រេចពន្លឺត្រាស់ដឹងបានព្រះពុទ្ធតតមើលដោយប្រណិតមុតថ្លាទៅកាន់ចេតិលអុរុវេលកសបៈមុននឹងទ្រង់មានពុទ្ធដីកាទាំងប្រភ័ក្រញញឹមថាមនីលកសបៈដ៏ចម្រើនសូមព្រះអង្គស្វែងរកចម្លើយនេះក្នុងខ្លួនព្រះអង្គចុះទាំងពីរព្រះអង្គក៏វិលទៅកាន់អាស្រមរបស់អុរុវេលកសបៈវិញរាត្រីនេះអុរុវេលកសបៈនិមន្តព្រះពុទ្ធឲ្យសឹងនៅក្នុងខ្ទមរបស់ព្រះអង្គហើយអុរុវេលកសបៈខ្លួនឯងទៅសឹងជាមួយសាវករបស់ព្រះអង្គផ្សេងទៀតមាននិទានដំណាលថាក្នុងគ្រានោះអុរុវេលកសបៈបានឃើញនៅបដិហា5យ៉ាងកើតមានដល់ព្រះពុទ្ធគឺទី1បានឃើញព្រះពុទ្ធក្របសង្កត់ពោះនាគរាជដោយដៃចេះរបស់ព្រះអង្គមួយឃើញទេវតា4អង្គមានរូបល្អនិងបណ្ដាលឲ្យមានរស្មីភ្លឺពេញព្រៃចូលទៅបង្គំគាល់ព្រះពុទ្ធនៅក្នុងវេលាពាក់កណ្ដាលអត្រាត1ឃើញព្រះអិន្ទគឺសកទេវរាជដែលធំជាងពួកទេវតាមានរូបល្អនិងបណ្ដាលឲ្យមានរស្មីភ្លឺពេញព្រៃចូលទៅបង្គំគាល់ព្រះពុទ្ធក្នុងវេលាពាក់កណ្ដាលអត្រាត1ឃើញសហម្បតីព្រំមានរូបល្អនិងបណ្ដាលឲ្យមានរស្មីភ្លឺពេញព្រៃចូលទៅបង្គំគាល់ព្រះពុទ្ធនៅក្នុងវេលាពាក់កណ្ដាលអត្រាត1និងឃើញព្រះពុទ្ធបានដឹងជាមុនអំពីទស្សនៈដែលខ្លួនកស្សបៈមិនចង់ឲ្យព្រះពុទ្ធមកចូលរួមក្នុងពេលសម្ដែងព្រះធម្មទេសនានោះមួយកាលបានឃើញបដិហាទាំង5ហើយអុរុវេលកស្សបៈក៏ចាប់ត្រិះរិះជាយ៉ាងនេះថាសមណគោតមនេះមានឫទ្ធិខ្លាំងណាស់តើមានអនុភាពធំមែនទេតើប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏គួងគោតមនេះមិនមែនជាព្រះអរហន្តដោយជាអាត្មាអញទេចប់ជំពូកទី16ជំពូកទី17ធម៌ទាំងអស់ជារបស់ក្តៅជារៀងរាល់ព្រឹកអរុវេលកសបៈបានយកចង្ហាន់មកប្រគេនព្រះពុទ្ធដោយមិនចង់ឲ្យព្រះអង្គយាងចេញបណ្ឌិតបានដើម្បីទុកពេលសម្រាប់រៀនសូត្រធម៌អំពីព្រះអង្គទាំងពីរព្រះអង្គតែងតែសំណេះសំណាលគ្នានៅក្រោមម្លប់ឈើក្បែរអនោតស្រះនោះពេលស្ដាប់ធម៌របស់ព្រះពុទ្ធបានច្រើនប៉ុណ្ណាចៈដិលកសបៈយល់បានច្រើនប៉ុណ្្នឹងដែររាត្រីមួយនោះមានភ្លៀងធ្លាក់មកយ៉ាងខ្លាំងនិងបណ្ដាលឲ្យមានទឹកជន់លិចនៅមាត់ស្ទឹងនេរញ្ជរីលិចស្រែចំការនិងផ្ទះសំបែងអ្នកស្រុកជិតខាងមានទូកជាច្រើនចៅចេញច្រវាត់ច្រវែងដើម្បីជួយស្រង់អ្នករងគ្រោះបរិវារនៃអុរុវេលកសបៈរត់ឡើងគោកលាងប្រញាប់គ្រប់គ្រប់គ្នាអុរុវេលកសបៈក៏បានចាត់ទូកជាច្រើនឲ្យតាមរកព្រះពុទ្ធ
ព្រះពុទ្ធត្រូវបានគេរកឃើញនៅលើភ្នំដ៏ឆ្ងាយដោយសុខសាន្តពេលនោះគ្មានអ្នកណាម្នាក់ទទួលរងគ្រោះដោយសារទឹកជំនន់នេះឡើយសាវៈរបស់ឧរុវេលកសបៈបាននាំគ្នាសង់រោងភ្លើងនិងខ្ទមទាំងអស់ឡើងវិញរសៀលថ្ងៃមួយពេលព្រះពុទ្ធនិងឧរុវេលកសបៈកំពុងតែឈរនៅលើមាត់ស្ទឹងនៃរញ្ជរីឧរុវេលកសបៈក៏បង្គំទូលសួរព្រះអង្គថាគោដំជាសំឡាញ់ពីថ្ងៃមុនព្រះអង្គបាននិយាយអំពីការភាវនាលើរូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណខន្ធខ្ញុំព្រះអង្គក៏បានហាត់រៀននៅកម្មដ្ឋាននោះហើយក៏បានចាប់ផ្ដើមយល់នៅខន្ធទាំង5នោះដែរខ្ញុំព្រះអង្គក៏បានឃើញថាគ្មានអង្គធាតុអចិន្ត្រៃយ៍ណាមួយមាននៅក្នុងស្ទឹងទាំង5នោះដែរខ្ញុំព្រះអង្គក៏មើលឃើញដែរថាការជឿថាមានអត្តៈបែកចេញពីគ្នាគឺជាការយល់ខុសទាំងស្រុងប៉ុន្តែខ្ញុំព្រះអង្គមិនទាន់យល់ច្បាស់សោះថាតើហេតុអ្វីក៏គេនាំគ្នាដើរតាមផ្លូវសាសនាដើរបើសិនណាវាជាគ្មានអត្តៈនេះទៅវិញតើអ្នកណាទៅណោះជាអ្នកអាចសម្រេចពន្លឺត្រាស់ដឹងបែបនេះបានព្រះពុទ្ធទ្រង់ត្រាស់សួរបន្តថាមើអរុវេលកសបៈតើព្រះអង្គទទួលជឿថាទុកជាសេចក្តីពិតដែរឬទេអរុវេលកសបៈឆ្លើយថាគោដំសំឡាញ់ខ្ញុំព្រះអង្គជឿថាទុកជាសេចក្តីពិតហើយមនាលអរុវេលកសបៈដ៏ចម្រើនតើព្រះអង្គយល់ថាសេចក្តីទុកមានបុព្វហេតុជាសេចក្តីពិតដែរឬទេបបពិតគោដំខ្ញុំព្រះអង្គជឿថាទុកពិតជាមានបបហេតុរបស់វាព្រះពុទ្ធទ្រង់បញ្ជាក់ថាមនាលកសបៈដ៏ចម្រើនពេលបបហេតុនៃទុកកើតឡើងទុកក៏កើតឡើងដែរពេលបបហេតុនៃទុករលត់បាត់ទុកក៏រលត់បាត់ដំណាលគ្នាដែរណាឧរុវេលកសបៈឆ្លើយបន្ទោថាខ្ញុំព្រះអង្គក៏មើលឃើញថាពេលបបហេតុនៃទុកត្រូវរលត់ទុកខ្លួនឯងនោះក៏រលត់ដែរព្រះពុទ្ធបានពន្យល់បន្តថាបបហេតុនៃទុកគឺអវិជ្ជាជាផ្លូវខុសក្នុងការស្វែងរកសេចក្តីពិតការគិតឃើញនៅអ្វីដែលមិនទៀងទាត់ថាជារបស់ទៀងទាត់ក៏ជាអវិជ្ជាការគិតឃើញថាមានអត្តតាមពិតវាគ្មានក៏ជាអវិជ្ជាអវិជ្ជានាំឲ្យកើតលោភៈទោសៈមោហៈការភ័យខ្លាចការច្រណែនប្រច័ននិងទុកដ៏ច្រើនរាប់មិនអស់ទៀតផងផ្លូវនៃការរត់ទុកគឺជាផ្លូវនៃការប្រមើលមើលជ្រៅទៅក្នុងវត្ថុទាំងឡាយដើម្បីឲ្យដឹងរឿងពិតនៃការមិនឋិតថេរគឺអនិច្ចំនិងអវត្តមាននៃអត្តគឺអនត្តាដែលដាច់ចេញពីគ្នានិងតាក់ទងគ្នាទៅវិញទៅមកនៃវត្ថុទាំងនោះផ្លូវនេះហើយជាផ្លូវដែលច្បាំងឈ្នះអវិជ្ជាពេលណាអ្នកច្បាំងឈ្នះអវិជ្ជាសេចក្តីទុក្ខក៏ត្រូវតែចុះចាញ់នេះហើយគឺជាការរំលត់ទុក្ខពិតប្រាកដមិនបាច់ត្រូវការអត្តនៅទីនោះដើម្បីជួយរំលត់ទុក្ខទេអរុវេលកសបៈគង់ស្ងៀមមួយស្របក់ទើបទូលសួរព្រះពុទ្ធបន្តទៅទៀតថាសមណគោតម
ខ្ញុំព្រះអង្គដឹងថាព្រះអង្គគ្រាន់តែនិយាយតាមការពិសោធន៍ផ្ទាល់របស់ព្រះអង្គប៉ុណ្ណោះពាក្យទាំងឡាយរបស់ព្រះអង្គក៏មិនទាន់បានបញ្ជាក់អំពីគោលគំនិតច្បាស់លាស់ដែរព្រះអង្គនិយាយថាការរំលត់ទុក្ខអាចសម្រេចបានតែតាមការប្រឹងប្រែងក្នុងសមាធិដោយមើលធ្លុះជ្រៅទៅក្នុងវត្ថុតែប៉ុណ្ណោះតើព្រះអង្គចង់មានន័យថាការធ្វើបុណ្យទាននិងការសូត្រមន្តអាគមជាដើមវាឥតមានប្រយោជន៍សោះតែម្ដងឬអីមនាលឧរុវេលកសបៈដ៏ចម្រើនបើមនុស្សម្នាក់ចង់ហែលឆ្លងទៅកាន់ត្រើយម្ខាងនៃស្ទឹងនោះតើជននោះត្រូវធ្វើដូចម្ដេចខ្លះគោដំសំឡាញ់បើទឹកស្ទឹងរាក់ល្មមជននោះត្រូវតែដើរលុយឆ្លងតែបើទឹកស្ទឹងជ្រៅទៅវិញជននោះត្រូវតែហែលឬក៏ចៅទូកឆ្លងទើបធ្វើបានព្រះពុទ្ធទ្រង់ត្រាស់សួរបន្តទៀតថាចុះបើជននោះគ្រាន់តែឈរនៅលើមាត់ច្រាំងនៃស្ទឹងហើយអង្គុយបន់ស្រន់ឲ្យសុំឲ្យទឹកច្រាំងម្ខាងទៀតនោះរត់ចូលមករកគាត់តើយ៉ាងដូចម្តេចដែរតើព្រះអង្គគិតដល់ជននោះថាជាមនុស្សបែបណាដែរអរុវេលកសបៈឆ្លើយភ្លាមថាខ្ញុំព្រះអង្គគិតថាគាត់នោះប្រកាសជាមនុស្សឆ្កួតតែម្ដងវាអញ្ចឹងមែនហើយកសបៈបើបុគ្គលណាម្នាក់មិនច្បាំងឈ្នះនៅអវិជ្ជាអ្នកនោះក៏មិនអាចឆ្លងដល់ត្រើយម្ខាងនៃស្ទឹងគឺការរំលត់ទុក្ខនោះបានឡើយសូម្បីតែបុគ្គលនោះខំចំណាយពេលបន់ស្រន់អស់មួយជីវិតនេះក៏ដោយរំពេចនោះអរុវេលកសបៈក៏រំជួលស្រក់ទឹកភ្នែករួចក៏ក្រាបថ្វាយបង្គំទៀបចុងព្រះបាទព្រះពុទ្ធទើបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានខាតពេលអស់ចិត្តពាក់កណ្ដាលអាយុទៅហើយខ្ញុំព្រះអង្គក៏គួរបានបួសជាភិក្ខុក្នុងសំណាក់ព្រះដ៏មានព្រះភិក្ខុនៅក្នុងពេលនេះចុះសូមព្រះអង្គជួយផ្ដល់ឱកាសឲ្យខ្ញុំព្រះអង្គបានទទួលការសិក្សានៅព្រហ្មចរិយធម៌ដែលជាធម៌ត្រាស់ដឹងដ៏ប្រពៃថ្លៃថ្លារបស់ព្រះអង្គនោះផងព្រះពុទ្ធក៏យកព្រះហស្តជួយលើកឧរុវេលកសបៈឲ្យក្រោកឈរឡើងវិញរួចហើយព្រះអង្គមានពុទ្ធដីកាថាមនាលកសបៈតថាគតទទួលព្រះអង្គជាសាវករបស់តថាគតបានចុះបើបរិវាររបស់អ្នកទាំង500រូបទៀតដែលស្ថិតនៅក្រោមការដឹកនាំរបស់ព្រះអង្គនោះតើព្រះអង្គត្រូវគិតគូរយ៉ាងដូចម្តេចដែរតើនរណាជាអ្នកដឹកនាំដល់អ្នកទាំងឡាយនោះបើព្រះអង្គចាក់ចែងទៅអរុវេលកសបៈក៏ឆ្លើយទាំងរអាក់រអួលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ព្រះមេត្តាទុកឱកាសនេះឲ្យខ្ញុំព្រះអង្គដោះស្រាយរឿងនេះជាមួយអ្នកទាំងនោះនៅវេលាព្រឹកស្អែកនេះសិនចុះលុះដល់ពេលរសៀលនាថ្ងៃស្អែកនោះទើបខ្ញុំព្រះអង្គទូលព្រះអង្គឲ្យបានជ្រាបអស់នៅសេចក្តីសម្រាប់ចិត្តរបស់ខ្ញុំព្រះអង្គចំពោះរឿងនេះព្រះពុទ្ធត្រាស់បន្តថាមនាលកសបៈពួកកុមារទាំងឡាយនៅឯអរុវេលនិគមនាំគ្នាហៅតថាគតថាព្រះពុទ្ធព្រះពុទ្ធតែយ៉ាងនេះគ្រប់គ្រប់គ្នាអរុវេលកសបៈមានការភ្ញាក់ផ្អើលកាន់តែខ្លាំងឡើងថែមទៀតទាំងនឹកគិតក្នុងចិត្តថាម្លេះពាក្យនេះសំមានន័យថាបុគ្គលជាអ្នកត្រាស់ដឹងមែនឬទេ
អាត្មាអញត្រូវតែហៅព្រះអង្គដោយពាក្យនៃកុមារទាំងឡាយនោះដែររសៀលព្រឹកស្អែកឡើងឧរុវេលកស្សបៈក៏ចូលទៅបង្គំគាល់ព្រះពុទ្ធនៅឯស្រះឈូកអនោតស្រះហើយក៏បានបង្គំទូលថាបបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនឹងជាដិលទាំង500ជាបរិវារដល់នៅសេចក្តីជ្រះថ្លាក្នុងសំណាក់ព្រះមហាសមណគោតមហើយខ្ញុំព្រះអង្គទាំងឡាយសូមដល់នៅព្រះពុទ្ធព្រះធម៌និងព្រះសង្ឃស្មើនឹងជីវិតហើយសូមប្រព្រឹត្តព្រហ្មចរិយធម៌ដែលព្រះអង្គបានសម្ដែងហើយចាប់តាំងអំពីថ្ងៃនេះតទៅព្រឹកស្អែកឡើងឧរុវេលកស្សបៈនិងបរិវារទាំង500រូបក៏នាំគ្នាកោសពុកមាត់ពុកចង្ការចោលគេនាំគ្នាបោះបណ្ដែតចោលនៅគ្រឿងបរិក្ខាសម្រាប់បូជាព្រះអគីដោយមានភ្នួងសក់និងអំរែកជាដើមនៅក្នុងទឹកស្ទឹងនៃរញ្ជរីចាក់ដលទាំងអស់នោះក៏នាំគ្នាចូលទៅកាន់ទីដែលប្រពុតគង់នៅអោនសិរិសាចុះទាបព្រះបាទព្រះដ៏មានព្រះភិក្ខហើយក្រាបបង្គំទូលយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងឡាយគួរបានបួសជាភិក្ខុក្នុងសំណាក់ព្រះដ៏មានព្រះភិក្ខផងព្រះពុទ្ធទ្រង់ត្រាស់នឹងជាដិលទាំងឡាយថាមនាលអ្នកទាំងឡាយចូលអ្នកមកជាភិក្ខុចុះសាសនធម៌របស់ព្រះពុទ្ធបានពោលល្អហើយអ្នកទាំងឡាយចូលប្រព្រឹត្តព្រហ្មចរិយធម៌ដើម្បីធ្វើនៅព្រះនិព្វានជាទីបំផុតនៃទុក្ខដោយប្របីចុះព្រះពុទ្ធដីកានេះហើយជាឧបសម្បទារបស់លោកអ្នកដ៏មានអាយុទាំងឡាយបន្ទាប់មកជាដិលទាំងឡាយសូត្រធម៌បួស3ចប់តាមព្រះពុទ្ធយ៉ាងនេះថាខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាអ្នកបង្ហាញផ្លូវល្អដល់ខ្ញុំព្រះអង្គក្នុងជាតិនេះខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាផ្លូវនៃពន្លឺត្រាស់ដឹងនិងសេចក្តីបរិសុទ្ធខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាគណៈនៃការរស់នៅសុខស្រួលនិងការភ្ញាក់រលឹកការសូត្រធម៌នៃព្រះត្រៃសរណគមនេះបានលន់ឮសូរកងរំពងខ្ទរអស់ព្រៃព្រឹក្សានិងគូឲ្យព្រឺព្រួយអស់ពេលព្រះសាស្តាប្រទានបបជានិងឧបសម្បទាដល់អរុវេលកសបៈនិងបរិវារទាំង500រូបជាអេហិភិក្ខុចប់សពគ្រប់អស់ហើយព្រះអង្គក៏សម្ដែងធម្មទេសនាអំពីចតុរាអរិយសច្ចនិងបង្រៀនឲ្យចេះកំណត់ខ្យល់ដង្ហើមចេញចូលនិងការពិនិត្យមើលរូបកាយនិងចិត្តព្រះអង្គក៏បង្រៀនអំពីការដើរបណ្ឌបាទនិងការសង្រួមឥន្ទ្រីយ៍ក្នុងពេលទទួលផុតជាពិសេសព្រះអង្គបានសុំឲ្យដោះលែងសត្វពាហនៈដែលជាដិលទាំងនោះចិញ្ចឹមទុកសម្រាប់ធ្វើម្ហូបចំណីនិងបូជាយញ្ញឲ្យមានសេរីភាពឡើងវិញថ្ងៃបន្ទាប់មកប្អូនប្រុសរបស់ឧរុវេលកស្សបៈឈ្មោះណោទីកស្សបៈនិងបរិវារបានឃើញភ្នួងសក់រាប់រយនិងគ្រឿងបរិក្ខាទាំងឡាយអណ្ដែតសំពងសំពាយតាមទឹកស្ទឹងនិរញ្ជរីក៏នាំគ្នាកើតមានសេចក្តីសង្ស័យថាក្រែងមានមហន្តរាយអ្វីបណ្ដាលឲ្យមកប៉ះពាល់ដល់គណៈរបស់លោកម្ចាស់ឧរុវេលកស្សបៈទើបនាំគ្នាមួយចំនួនធំមកសាកសួរបន្ទាប់ពីបានធ្វើការពិភាក្សាអស់ពេលយ៉ាងយូរជាមួយឧរុវេលកស្សបៈនិងប្រពុតមកណោទីកស្សបៈអស់ការសង្ស័យកើតមានសេចក្តីត្រេកអររួចហើយក៏លើកដៃប្រណម្យបង្គំទូលព្រះពុទ្ធថាខ្ញុំព្រះអង្គ
នាមណោទីកសបៈនឹងនាំបរិវារចំនួន300នាក់មកសូមបព្វជិះនិងឧបសម្បទាក្នុងសំណាក់ព្រះអង្គបន្ទាប់មកព្រះពុទ្ធបានប្រទានបព្វជិះនិងឧបសម្បទាដល់ចេតិលណោទីកសបៈនិងបរិវារទាំង300រូបនោះជាអេហិភិក្ខុនាពេលនោះឯងងឧរុវេលកសបៈនិងណោទីកសបៈទាំងពីរព្រះអង្គក៏បានមូលមតិគ្នាបញ្ជូនភិក្ខុមួយអង្គឲ្យទៅតាមប្អូនប្រុសឈ្មោះកយាកសបៈនៅឯកយានោះឲ្យមកកាន់សំណាក់ឧរុវេលកសបៈដើម្បីជួបពិភាក្សា7ថ្ងៃក្រោយមកកយាកសបៈនិងបរិវារ200រូបក៏សម្រេចចិត្តប្រគល់កាយថ្វាយខ្លួនធ្វើជាសាវករបស់ព្រះពុទ្ធដូចជាបងបងដែរព្រះពុទ្ធទ្រង់ប្រទានបព្វជិយានិងឧបសម្បទាដល់កយាកសបៈនិងបរិវារ200រូបជាអេហិភិក្ខុដូចគ្នាដែរកសបៈទាំង3អ្នកបងប្អូនធ្លាប់មានឈ្មោះល្បីថាជាអ្នកចេះស្រឡាញ់គ្នាណាស់ហើយចេះបដូរយោបល់គ្នាទៀតផងនោះឥឡូវនេះក៏បានប្រែទៅជាសាវកដ៏មានភក្តីភាពបំផុតរបស់ព្រះសមណគោតមហើយព្រះពុទ្ធជ្រាបច្បាស់ថាក្នុងការប្រោសពួកចដិលក៏មានការលំបាកណាស់ដែរពីព្រោះពួកចដិលទាំងនោះអាងថាខ្លួនគេជាសាសនាធំមានតបធរមានប្រជាពលរដ្ឋគោរពរាប់អានច្រើនហេតុដូច្នោះហើយបានជាថ្ងៃមួយនៅពេលក្រោយផាត់ព្រះអង្គសម្រេចព្រះតីបើកអង្គសន្និបាតភិក្ខុសង្ឃ1នៅឯក្បាលកោះកយាហើយទ្រង់លើកយកធម៌អតិតបរិយាយសូត្រគឺធម៌ដែលសំអាងថារាងកាយជារបស់ក្តៅមកសំដែងប្រោសចដិលទាំង1003រូបនោះឲ្យបានដល់កាន់តែច្បាស់លាស់ឡើងព្រះអង្គគង់នៅលើផ្ទាំងថ្មមួយដុំធំហើយទ្រង់ត្រាស់កាន់ទៅអង្គសន្និបាតដែលមានភិក្ខុ1003អង្គនោះថាមនាលភិក្ខុទាំងឡាយធម្មជាតិទាំងអស់សុទ្ធសឹងជារបស់ក្តៅឬក៏ជាភ្លើងតើធម្មជាតិអ្វីខ្លះដែលជារបស់ក្តៅធម្មជាតិឬរាងកាយទាំងនោះគឺអាយតនៈខាងក្នុងទាំង6គឺភ្នែក1ត្រចៀក1ច្រមុះ1អណ្តាត1កាយ1និងចិត្ត1សុទ្ធសឹងជារបស់ក្តៅអាយតនៈខាងក្រៅទាំង6គឺរូប1សំឡេង1ក្លិន1រស់1ផោតថាពៈ1និងធម្មារម1សុទ្ធសឹងជារបស់ក្តៅវិញ្ញាណទាំង6គឺចក្ខុវិញ្ញាណការមើលឃើញដោយភ្នែក1សោតវិញ្ញាណការស្ដាប់ឮដោយត្រចៀក1ឃានៈវិញ្ញាណការដឹងក្លិនដោយច្រមុះ1ជីវហាវិញ្ញាណការដឹងរសជាតិដោយអណ្តាត1កាយវិញ្ញាណការស្ទាបប៉ះពាល់ដោយកាយ1និងមនោវិញ្ញាណការពិចារណាដោយចិត្ត1សុទ្ធសឹងជារបស់ក្តៅមនាលភិក្ខុទាំងឡាយអារម្មណ៍នីមួយនីមួយតែងតែឆាបឆេះទោះបីអារម្មណ៍នោះសោកក្តីទុក្ខក្តីនិងឧបេក្ខាក្តីបើសិនអារម្មណ៍ណាមួយកើតឡើងហើយអារម្មណ៍នោះត្រូវតែជាប់លក្ខណ្ឌជាមួយនឹងអាយតនៈខាងក្នុងទាំង6ខាងក្រៅទាំង6និងវិញ្ញាណទាំង6នោះអារម្មណ៍ទាំងឡាយនោះត្រូវតែឆេះឆាបដោយភ្លើងតណ្ហារាគៈសេចក្តីស្អប់ទោសៈនិងការភ័ន្តភាំងស្មារតីមោហៈអារម្មណ៍ទាំងឡាយនោះត្រូវតែឆេះដោយភ្លើងនៃការកើតគឺចាស់
គឺជាតិចាស់ចរិយាឈឺភិតិនឹងការស្លាប់មរណៈព្រមទាំងត្រូវឆាបឆេះដោយភ្លើងនៃការឈឺចិត្តការព្រួយបារម្ភការមិនសម្រេចបំណងការសោកស្ដាយទៅចិត្តការភ័យខ្លាចនិងការអស់សង្ឃឹមមនីលភខទាំងឡាយចូលកុំបណ្ដោយខ្លួនរបស់អ្នកឲ្យធ្លាក់ទៅក្នុងភ្នក់ភ្លើងនៃតណ្ហានៃលោភៈទោសៈនិងមោហៈនោះឲ្យសោះចូលពិនិត្យមើលឲ្យច្បាស់លើធម្មជាតិមិនទៀងទាត់និងការតាក់ទងគ្នាទៅវិញទៅមកនៃធម៌ទាំងឡាយដើម្បីកុំឲ្យខ្លួនអ្នកធ្លាក់ចុះទៅក្នុងអន្លង់នៃការវិលកើតវិលស្លាប់មិនចេះចប់ដែលបង្កើតឡើងដោយអាយតនៈខាងក្នុង6ខាងក្រៅ6និងវិញ្ញាណទាំង6នោះមនាលភខទាំងឡាយហើយអរិយសាវកជាអ្នកចេះដឹងប្រកបដោយសត្តៈគឺការបានស្ដាប់កាលបានឃើញយ៉ាងនេះហើយរមែងនឿយណាយនៅក្នុងការទទួលអារម្មណ៍កើតឡើងនៅក្នុងភ្នែកផងក្នុងរូបទាំងឡាយដែលភ្នែកមើលឃើញផងក្នុងចក្ខុវិញ្ញាណផងនៅក្នុងចក្ខុសម្ផស្សផងទោះបីជាអារម្មណ៍នោះសោកក្តីទុក្ខក្តីនិងឧបេក្ខាក្តីអរិយសាវកក៏រមែងនឿយណាយនៅក្នុងការទទួលអារម្មណ៍ដែលកើតឡើងនៅក្នុងត្រចៀកផងក្នុងសំឡេងដែលត្រចៀកស្ដាប់ឮផងសោតវិញ្ញាណផងសោតសម្ផស្សផងទោះបីជាអារម្មណ៍នោះសោកក្តីទុក្ខក្តីនិងឧបេក្ខាក្តីអរិយសាវកក៏រមែងនឿយណាយនៅក្នុងការទទួលអារម្មណ៍ដែលកើតឡើងនៅក្នុងច្រមុះផងនៅក្នុងក្លិនដែលច្រមុះហិតផងខៀនវិញ្ញាណផងខៀនសម្ផស្សផងទោះបីជាអារម្មណ៍នោះសោកក្តីទុក្ខក្តីនិងឧបេក្ខាក្តីអរិយសាវកក៏រមែងនឿយណាយនៅក្នុងការទទួលអារម្មណ៍ដែលកើតឡើងក្នុងអណ្ដាតផងរស់ដែលអណ្ដាតភ្លក់ផងជីវហាវិញ្ញាណផងជីវហាសម្ផស្សផងទោះបីជាអារម្មណ៍នោះសោកក្តីទុក្ខក្តីនិងឧបេក្ខាក្តីអរិយសាវកក៏រមែងនឿយណាយនៅក្នុងអារម្មណ៍ដែលកើតឡើងនៅក្នុងកាយផងផោតតពៈដែលកាយប៉ះពាល់ផងកាយវិញ្ញាណផងកាយសម្ផស្សផងទោះបីជាអារម្មណ៍នោះសោកក្តីទុក្ខក្តីនិងឧបេក្ខាក្តីអរិយសាវកក៏រមែងនឿយណាយនៅក្នុងអារម្មណ៍ដែលកើតឡើងនៅក្នុងចិត្តផងធម្មអារម្មណ៍ដែលចិត្តពិចារណាផងមគ្គនោវិញ្ញាណផងមគ្គនោសម្ផស្សផងទោះបីជាអារម្មណ៍នោះសោកក្តីទុក្ខក្តីនិងឧបេក្ខាក្តីកាលបើនឿយណាយនឹងអារម្មណ៍ទាំងនោះហើយអរិយសាវកប្រាសចាកតម្រេកតណ្ហានិងមានចិត្តផុតស្រឡះពីការប្រកាន់នៅអារម្មណ៍ទាំងនោះកាលបើមានចិត្តផុតស្រឡះហើយអរិយសាវកនោះក៏ដឹងយ៉ាងច្បាស់ដោយញាណថាកំណើតអាត្មាអញអស់ហើយព្រមមច្ចរិយធម៌អាត្មាអញបានបំពេញហើយសោលស័កកិច្ចទាំង16យ៉ាងអាត្មាអញបានបំពេញហើយភខុដតីក្រៅពីនោះមិនមានឡើយភខុទាំង1003អង្គក៏បានផុតចាកនៅអាសវៈធម៌ទាំងឡាយដោយឥតជាប់ជំពាក់ដោយឧបាទានអ្វីទៀតឡើយភខុទាំងអស់ក៏បានសម្រេចនៅសោតាបត្តិផលនិងអរហត្តផលដល់ប្រសើរថ្លៃថ្លានៅក្នុងពេលនោះឯងព្រះពុទ្ធបានសម្រេចព្រះទ័យស្នាក់នៅក្បាលកោះកយានោះអស់ចំនួន3ខែទៅមុខទៀត
ដើម្បីបង្ហាត់បង្រៀនភិក្ខុបួសថ្មីទាំង1003អង្គនោះកស្សបៈទាំង3អង្គជាអ្នកជំនួយដ៏ឆ្លៀសវៃបំផុតរបស់ព្រះពុទ្ធក្នុងការបង្ហាត់បង្រៀននិងជួយអប់រំណែនាំដល់សង្ឃគណៈទាំងមូលការសូមសមាទានថ្វាយបង្គំព្រះរតនត្រ័យនៈមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈប្រែថារីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខុអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅយយធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយថ្វាយបង្គំព្រះពុទ្ធរតនៈយេចពុទ្ធីអតីតាចយេចពុទ្ធីអនាគតាបច្ចុប្បន្នាចយេពុទ្ធីអហង្វន្តិមិសពតិប្រែថាព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ដឹងជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាស់ជាព្រះពុទ្ធក្នុងកាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ដឹងជាព្រះពុទ្ធក្នុងភវតកម្មនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះគ្រប់កាលទាំងពួងការថ្វាយបង្គំព្រះធម្មរតនៈយេចថាមីអតីតាចយេចថាមីអនាគតាបច្ចុប្បន្នាចយេថាមីអហង្វន្តិមិសពតិប្រែថាព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសាស្តាសម្ពុទ្ធទ្រង់ប្រដិស្ថានទុកក្នុងសពថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងនោះគ្រប់កាលទាំងពួងការថ្វាយបង្គំព្រះសង្ឃរតនៈយេចសង្ឃីអតីតាចយេចសង្ឃីអនាគតាបច្ចុប្បន្នាចយេសង្ឃីអហង្វន្តិមិសពតិប្រែថាព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងអតីតកាលក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងបច្ចុប្បន្នកាលក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះគ្រប់កាលទាំងពួងពាក្យគួរចងចាំអាយតនៈខាងក្នុង6គឺភ្នែក1ត្រចៀក1ច្រមុះ1អណ្តាត1កាយ1និងចិត្ត1អាយតនៈខាងក្រៅ6គឺរូប1សំឡេង1ក្លិន1រស1ផោតតពៈ1និងធម្មារម្មណ៍1វិញ្ញាណទាំង6គឺចក្ខុវិញ្ញាណ1សោតវិញ្ញាណ1ឃានវិញ្ញាណ1ជីវហាវិញ្ញាណ1កាយវិញ្ញាណ1និងមនោវិញ្ញាណ1ភ្លើងទុកធំ4គឺជាតិ1ចរិយា1
ពយាធិ1និងមរណៈ1ភ្លើងកិលេស3គឺលោភៈ1ទោសៈ1និងមោហៈ1ចប់ជំពូកទី17ជំពូកទី18ព្រះពុទ្ធប្រោសព្រះបាទពំពិសាកាលព្រះពុទ្ធគង់នៅក្បាលកោះកយាសីសៈសំគួរដល់ពុទ្ធាស្រ័យហើយព្រះអង្គទ្រង់ពុទ្ធដំណើរទៅកាន់ក្រុងរាជគ្រឹះក្នុងដែនមគធៈជាមួយនឹងភិក្ខុសង្ឃទាំង1003អង្គនោះថ្ងៃយាងព្រះដំណើរចេញព្រះពុទ្ធសក្យមុនីមានព្រះបំណងចង់យាងទៅតែមួយអង្គឯងប៉ុណ្ណោះតែដោយមានការថ្វាយយោបល់ពីឧរុវេលកសបៈថានៅក្បាលកោះកយាសីសៈនេះតូចពេកពុំមានលទ្ធភាពអាចឧបត្ថម្ភដល់ភិក្ខុទាំង1000អង្គបានទើបព្រះពុទ្ធទ្រង់ព្រះរាជានុញ្ញាតភិក្ខុសង្ឃទាំងអស់នោះនិមន្តទៅកាន់ក្រុងរាជគ្រឹះជាមួយព្រះអង្គតែម្ដងអស់រយៈ10ថ្ងៃទើបព្រះពុទ្ធនិងភិក្ខុសង្ឃទាំង1003អង្គនិមន្តនឹងទៅគង់នៅក្នុងសពតិដ្ឋចេតីយដែលស្ថិតនៅក្នុងចំការថ្នោតព្រះរាជទ្រព្យនៃព្រះបាទពំពិសាឈ្មោះលទ្ធិវណ្ណឧឈានចម្ងាយជាង3គីឡូម៉ែត្រទៅខាងត្បូងនៃទីក្រុងរាជគ្រឹះជារៀងរាល់ព្រឹកភិក្ខុសង្ឃទាំងអស់ចេញទៅបណ្ឌបាតាមលំដាប់ផ្ទះអ្នកស្រុកនៅក្នុងក្រុងរាជគ្រឹះចំនួន2សប្តាហ៍ក្រោយមកដំណឹងថាព្រះពុទ្ធនិងភិក្ខុ1003អង្គស្នាក់នៅក្នុងចំការថ្នោតលទ្ធិវណ្ណឧឈានក៏បានលេចលឺដល់ព្រះបាទព្រះមហាក្សត្រពំពិសាព្រះបាទពំពិសាទ្រង់ព្រះសណ្ដាប់នៅដំណឹងយ៉ាងនេះថាព្រះសមណគោតមដែលជាសក្យបុត្រចេញស្វែងរកធម៌នោះបានមកគង់ក្នុងសពតិដ្ឋចេតីយនៃចំការថ្នោតលទ្ធិវណ្ណនៃខ្លួនហើយថាទ្រង់មានកិត្តិស័ព្ទពីរោះល្បីសុសសាយទៅគ្រប់ទិសានុទិសថាទ្រង់ឆ្ងាយចាកកិលេសថាទ្រង់បរិបូរដោយវិជ្ជានិងចរណៈទ្រង់មានដំណើរល្អទ្រង់ជ្រាបច្បាស់នៅត្រៃលោកហើយទ្រង់ត្រាស់ដឹងដោយប្រប័យចំពោះព្រះអង្គឯងទ្រង់ប្រសើរដោយសីលាតិគុណរកបុគ្គលឯណាមួយស្មើគ្នាទ្រង់ជាអ្នកទូនមាននៅបរោះដែលគួរទូនមានបានទ្រង់ជាគ្រូនៃទេវតានិងមនុស្សលោកទ្រង់បានត្រាស់ដឹងនៅអរិយសច្ចធម៌និងទ្រង់លែងត្រឡប់មកកាន់ភពថ្មីទៀតហើយព្រះរាជាមិននៅប្រងើយបងអង្គខាតពេលយូរឡើយស្ដេចក៏នាំអស់ពួកអាចារ្យព្រាហ្មណ៍ពួកអ្នកប្រាជ្ញបណ្ឌិតរាប់រយនាក់និងពួកកិហបតីផងធ្វើដំណើរចូលទៅកាន់សំណាក់ព្រះពុទ្ធពេលយានអជន័យបោចទៅដល់ចុងចំការមួយព្រះមហាក្សត្រទ្រង់យាងចុះពីលើរាជរថនិងទ្រង់បានអមព្រះរាជដំណើរដោយព្រះអគ្គមហេសីវេទេហីនិងព្រះរាជបុត្រាអជាតសតុកុមារផងចូលទៅកាន់អាស្រមព្រះមានព្រះភិក្ខុពេលព្រះអង្គទទួលដំណឹងថាព្រះបាទពំពិសាទ្រង់យាងមកដល់ព្រះពុទ្ធនិងឧរុវេលកសបៈក៏និមន្តចេញទៅទទួលស្វាគមន៍ព្រះរាជានិងព្រះញាតិវង្សានុវង្សដោយសេចក្តីគួរសមរាក់ទាក់ភិក្ខុសង្ឃទាំងឡាយអង្គុយដំកងយ៉ាងធំផ្ទាល់លើដីដើម្បីរង់ចាំស្ដាប់ព្រះពុទ្ធ
សំដែងធម្មទេសនាព្រះពុទ្ធយាងព្រះរាជាព្រះអគ្គមហេសីនិងព្រះរាជបុត្រាព្រមទាំងភ្ញៀវទាំងអស់ឲ្យគង់និងអង្គុយចុះព្រះបាទពំពិសាបានធ្វើការណែនាំភ្ញៀវជាច្រើនរបស់ព្រះអង្គដែលព្រះអង្គចាំឈ្មោះបានបង្ហាញដល់ព្រះពុទ្ធប៉ុន្តែនៅពេលខ្លះព្រះរាជាសូមឲ្យពួកព្រាហ្មណ៍និងគហបតីម្នាក់ម្នាក់ឡើងបង្ហាញខ្លួនដោយខ្លួនឯងក្នុងចំណោមភ្ញៀវទាំងអស់នោះមានភ្ញៀវមួយចំនួនធំជាអ្នកប្រាជ្ញខាងសាសនាវេទដែលមកពីសាលាផ្សេងផ្សេងគ្នាព្រាហ្មណ៍និងគហបតីភាគច្រើនធ្លាប់បានឮឈ្មោះឧរុវេលកសបៈពីដើមមកអ្នកខ្លះធ្លាប់បានជួបឧរុវេលកសបៈផ្ទាល់ទៀតផងក៏ប៉ុន្តែគ្មានព្រាហ្មណ៍ឬគហបតីណាម្នាក់ធ្លាប់បានឮនៅព្រះនាមព្រះពុទ្ធអង្គឡើយពួកគេនាំគ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលគេឃើញឧរុវេលកសបៈយកចិត្តទុកដាក់ក្នុងការបម្រើព្រះពុទ្ធដែលជាអ្នកមានវ័យក្មេងជាងពួកភ្ញៀវទាំងនោះខ្សឹបខ្សៀវគ្នាពីម្នាក់ទៅម្នាក់និងព្យាយាមត្រិះរិះគិតថាតើសមណគោដមជាសាវកក្នុងសំណាក់ឧរុវេលកសបៈឬក៏ឧរុវេលកសបៈជាសាវកក្នុងសំណាក់ព្រះសមណគោដមដោយមើលឃើញថាពួកព្រាហ្មណ៍និងគហបតីទាំងនោះមានការភ័ន្តច្រឡំឧរុវេលកសបៈក៏តាំងក្រោកពីអាសនៈដើរចូលទៅជិតព្រះសាស្តាលើកចៃពរដាក់លើស្មាស្ដាំហើយក្រាបសិរិសាទៀបព្រះបាទទៀបព្រះពុទ្ធរួចបង្គំទូលនៅពាក្យយ៉ាងច្បាស់ច្បាស់ថាបពិតព្រះគោដមដ៏ចម្រើនព្រះអង្គជាបុគ្គលត្រាស់ដឹងដ៏ឧត្តមជាសាស្តាចារ្យដ៏មានតម្លៃបំផុតនៅក្នុងលោកព្រះអង្គជាគ្រូរបស់ខ្ញុំខ្ញុំជាសាវករបស់ព្រះអង្គព្រះពុទ្ធទ្រង់យកព្រះហស្តចាប់លើកឧរុវេលកសបៈឲ្យងើបឈរឡើងវិញរួចមកព្រះអង្គក៏ចង្អុលប្រាប់ឧរុវេលកសបៈឲ្យអង្គុយនៅក្នុងទីដ៏សមគួរចិត្តព្រះអង្គគ្មានឃើញអ្នកណាម្នាក់ក្នុងចំណោមភ្ញៀវព្រាហ្មណ៍និងគហបតីទាំងនោះខ្សឹបខ្សៀវគ្នាទៀតទេផ្ទុយទៅវិញទាំងអស់នោះកាន់តែគោរពដល់ព្រះពុទ្ធកើនឡើងថែមទៀតបន្ទាប់ពីពួកគេបានឃើញភគុសង្ឃទាំង1003អង្គគង់ចាំស្ដាប់ធម្មទេសនារបស់ព្រះសាស្តាចារ្យដោយស្ងៀមស្ងាត់និងប្រុងប្រយ័ត្នជាទីបំផុតនោះព្រះពុទ្ធទ្រង់ចាប់សំដែងនៅអនុបបិយកថាគឺទានកថា1សីលកថា1សក្កកថា1ទោសនៃការប្រព្រឹត្តកាម1និងអានិសង្សនៃការចាញ់សាងភ្នោះ1ព្រះពុទ្ធទ្រង់ជ្រាបនៅទឹកចិត្តជ្រះថ្លានៃពួកព្រាហ្មណ៍និងគហបតីទាំងនោះទើបទ្រង់សំដែងនៅអរិយសច្ច4និងអរិយមគ្គប្រកបដោយអង្គ8ទៀតព្រះពុទ្ធទ្រង់បញ្ជាក់ថាអរិយសច្ចធម៌នៃការត្រាស់ដឹងអាចឲ្យឈ្នះទស្សនៈនៃការយល់ខុសនិងទុក្ខទាំងឡាយព្រះអង្គក៏បានបញ្ជាក់អំពីការគោរពវិន័យគឺសិលអំពីការសង្រួមចិត្តសមាធិនិងការខំរៀនឲ្យកើតមានគតិបណ្ឌិតបញ្ញាយ៉ាងច្បាស់លាស់ទៀតផងសំឡេងរបស់ព្រះពុទ្ធលាន់ឮក្រអៅដែលញ៉ាំងឲ្យភិក្ខុនិងភ្ញៀវទាំងឡាយ
ត្រង់ស្ដាប់ដែលញ៉ាំងឲ្យភិក្ខុនិងភ្ញៀវទាំងឡាយត្រង់ត្រាប់ស្ដាប់ដោយយកចិត្តទុកដាក់និងស្ងៀមស្ងាត់ជាទីបំផុតគ្រានោះព្រះនេះទាំងគូរបស់ព្រះបាទពំពិសាមានពន្លឺចាំងភ្លឺភ្លេចដូចក្របពេជ្រព្រះរាជាទ្រង់តតឃើញបានដល់និងបានត្រាស់ដឹងនៅអរិយសច្ចធម៌ហើយទ្រង់ឆ្លងផុតសេចក្តីមន្ទិលសង្ស័យមិនជឿបុគ្គលឯណាក្រៅពីព្រះសាសនាទៀតឡើយភាពញញឹមប្រឹមប្រៃក្នុងក្តីសង្ឃឹមក៏បានលេចធ្លោឡើងនៅលើព្រះភ័ក្ត្រព្រះអង្គព្រះបាទពំពិសាក៏ក្រាបបង្គំទូលនឹងព្រះដ៏មានព្រះភាកយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនពីដើមគឺកាលដែលខ្ញុំព្រះអង្គនៅជាកុមារនៅឡើយខ្ញុំព្រះអង្គមានបំណងតែ5យ៉ាងប៉ុណ្ណោះឥឡូវនេះបំណងរបស់ខ្ញុំព្រះអង្គនោះក៏បានសម្រេចរួចអស់ហើយបំណងទី1គឺចង់បានអភិសេកក្រុងរាជសម្បត្តិជាព្រះមហាក្សត្របំណងនេះខ្ញុំព្រះអង្គបានសម្រេចរួចហើយបំណងទី2គឺចង់បានជួបជាមួយនឹងព្រះអរហន្តសម្មាសម្ពុទ្ធជាបុគ្គលត្រាស់ដឹងក្នុងជាតិនេះបំណងនេះក៏ខ្ញុំព្រះអង្គបានសម្រេចរួចហើយបំណងទី3គឺចង់បានការសាយគប់គោរពដឹងគុណចំពោះព្រះមហាសាស្តាចារ្យនោះបំណងនេះទៀតក៏ខ្ញុំព្រះអង្គបានសម្រេចរួចហើយបំណងទី4គឺចង់ឲ្យព្រះសាស្តាចារ្យនោះប្រៀនប្រដៅនៅអរិយសច្ចធម៌ដល់ខ្ញុំព្រះអង្គបំណងនេះក៏ខ្ញុំព្រះអង្គបានសម្រេចរួចហើយដែរបំណងទី5គឺចង់បានយល់បានដឹងច្បាស់លាស់នៅធម៌របស់ព្រះសាស្តាចារ្យជាអ្នកត្រាស់ដឹងនោះបបិទ្ធព្រះអង្គដ៏ចម្រើនបំណងទី5ចុងក្រោយបងអស់នេះខ្ញុំព្រះអង្គទើបតែនឹងបានសម្រេចអំបានមិននេះធម៌ដែលព្រះអង្គបានសម្ដែងហើយពីរោះក្បោះក្បាយនឹងច្បាស់លាស់ណាស់បបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមដល់នៅព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពឹងទីរលឹកសូមទ្រង់ទទួលខ្ញុំព្រះអង្គជាឧបាសកដល់នៅត្រៃសរណគមស្មើនឹងជីវិតចាប់តាំងអំពីថ្ងៃនេះតទៅមិនតែប៉ុណ្ណោះសូមភិក្ខុសង្ឃទាំងឡាយដែលមានព្រះពុទ្ធជាប្រធានទទួលភ័ត្រខ្ញុំព្រះអង្គក្នុងថ្ងៃពេញបូរមីខាងមុខនេះព្រះពុទ្ធទ្រង់ទទួលការយាងរបស់ព្រះរាជាដោយប្រតិកក់ក្តៅបំផុតភ្ញៀវទាំងអស់នាំគ្នាក្រោកឈរស្រឡើងដើម្បីសម្ដែងនូវអំណរគុណដល់ព្រះពុទ្ធមានភ្ញៀវចំនួន20នាក់បានសម្ដែងនៅសេចក្តីពេញចិត្តខ្លាំងរួចហើយក៏សូមខ្លួនធ្វើជាសាវករបស់ព្រះអង្គក្នុងពេលនោះតែម្ដងនៅទីបញ្ចប់ព្រះពុទ្ធនិងព្រះអរុវេលកសបៈបានជូនព្រះរាជដំណើរព្រះរាជានិងព្រះញាតិវង្សព្រមទាំងភ្ញៀវរបស់ព្រះអង្គត្រឡប់ទៅវិញរហូតដល់ផុតមាត់ព្រៃព្រះពុទ្ធជ្រាបថាមិនដល់មួយខែទៀតទេរដូវភ្លៀងនឹងត្រូវចាប់ផ្ដើមជាពេលដែលព្រះអង្គមិនអាចធ្វើពុទ្ធដំណើរទៅកាន់ភូមិកំណើតរបស់ព្រះអង្គនៅឯនគរកបិលពស្ត្រវិញដោយដែលព្រះអង្គបានគិតទុកថានឹងទៅបង្គំគាល់ដល់ព្រះបិតានិងព្រះញាតិវង្សានុវង្សព្រះអង្គសម្រេចព្រះហឫទ័យគង់ចាំព្រះវស្សានៅក្នុងចំការថ្នោតព្រះរាជទ្រព្យនៃព្រះបាទពំពិសានេះចំនួន3ខែទៀត
ព្រះអង្គទ្រង់ព្រះតម្រិះថាបន្ទាប់អំពី3ខែនេះទៅសង្ឃកណៈនឹងមានកម្លាំងមាំមួននិងមានស្ថិរភាពគ្រប់គ្រាន់ដែលជាឱកាសអាចនាំឲ្យព្រះអង្គយាងចេញទៅកាន់នគរកបិលពស្សបានចំណែកឯព្រះបាទពំពិសាកាលបានយាងទៅដល់ព្រះរាជវាំងវិញកាលណាស្ដេចទ្រង់បញ្ជាឲ្យប្រជាពលរដ្ឋរៀបចំតាក់តែងលំអដងវិថីដោយភ្លើងចង្កៀងគោមនិងផ្កាភ្ញីភ្លឺប្រងព្រាតដើម្បីរងចាំទទួលស្វាគមន៍ដល់ព្រះពុទ្ធនិងព្រះភិក្ខុសង្ឃទាំងឡាយរបស់ព្រះអង្គព្រះរាជាទ្រង់បានអញ្ជើញអស់អ្នកមុខអ្នកការនិងសមាជិករាជរដ្ឋាភិបាលគ្រប់តំណែងរួមទាំងក្រុមគ្រួសារនៃអ្នកទាំងឡាយនោះផងឲ្យចូលរួបរួមកុមារាកុមារីដែលមានអាយុ12ឆ្នាំប្រហាក់ប្រហែលគ្នានឹងព្រះជន្មរបស់ព្រះរាជកុមារអជាតសត្តុក៏ត្រូវបានអញ្ជើញឲ្យចូលមករួមក្នុងពិធីនោះដែរជាពិសេសព្រះរាជាបានឲ្យគេតាក់តែងនៅខាតនីយភោជនីយហាដែលធ្វើអំពីបន្លែនិងក្របធញ្ញជាតិសត្វទុកអង្គាសដល់ព្រះពុទ្ធនិងភិក្ខុសង្ឃទាំងឡាយរបស់ព្រះអង្គធម៌ជាទីពឹងដ៏ឧត្តមមនុស្សដ៏ច្រើនកាលណាមានភ័យតែងពឹងអាស្រ័យពុំនឹងនានាអ្នកខ្លះពឹងភ្នំខ្លះព្រៃព្រឹក្សាខ្លះពឹងវត្តវាខ្លះពឹងចៃដីពុំនឹងទាំងនោះពុំបានខ្សែមខ្សានមិនមែនជាឋានឧត្តមប្រប្រីមិនរួចចាក់ទុះទុកគ្រប់វិស័យព្រោះតែអាស្រ័យពុំនឹងនោះឡើយរីជនឯណាបានដល់ព្រះពុទ្ធព្រះធម៌វិសុទ្ធនិងព្រះសង្ឃហើយឃើញសច្ចៈ4និព្វានជាត្រើយនេះហើយដោយសារបញ្ញាប្រប្រីឃើញទុក្ខឃើញហេតុកើតឡើងនៃទុក្ខឃើញនិរោធសុខឥតមានទុក្ខភ័យឃើញមគ្គប្រកបដោយអង្គ8នៃព្រះអរិយថ្លៃវិសេសផងពុំនឹងទាំងនោះជាទីខ្សែមខ្សានជាឧត្តមឋានប្រប្រីកន្លងរួចផុតចាកទុះទុកទាំង4កងសុខក្រៃពេយងព្រោះពុំនឹងនោះដកស្រង់ពីសិភៅព្រះរតនត្រ័យរបស់ព្រះពុទ្ធនិនភេនអន្តបញ្ញោចប់ជំពូកទី18ជំពូកទី19អគ្គសាវកបពជាមួយអាទិត្យមុនថ្ងៃព្រះបាទពំពិសាធ្វើបុណ្យមានមនុស្សជាច្រើនភិក្ខុច្រើនជាយុវជនមានចំណេះវិជ្ជាក្នុងប្រកូលកហបតីនាំគ្នាចូលទៅកាន់សំណាក់ព្រះពុទ្ធក្នុងចំការថ្នោតព្រះរាជទ្រព្យនោះដើម្បីសូមបួសជាភិក្ខុអ្នកស្រុកជាច្រើនរូបទៀតក៏សូមប្រគល់កាយថ្វាយខ្លួនធ្វើជាឧបាសកឧបាសិកាក្នុងព្រះត្រៃសរណគមដែរថ្ងៃមួយព្រះកោណ្ឌញ្ញបានប្រទានបព្វជិយដល់គ្រហស្ថចំនួន300រូបគ្រានោះព្រះអង្គបានសម្ដែងព្រះធម្មទេសនាស្ដីពីរតនៈទាំង3គឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃប្រគេនភិក្ខុថ្មីទាំងនោះស្ដាប់ជាយ៉ាងនេះថាមនាលភិក្ខុទាំងឡាយព្រះពុទ្ធ
គឺជាមនុស្សលោកមួយរូបដែលកើតមកអំពីមនុស្សដើមបីមនុស្សនិងសពសត្វព្រះអង្គជាសត្វវិសេសឯកមិនមែនជាទេវតាមិនមែនជាមារមិនមែនជាព្រំមិនមែនជាមនុស្សធម្មតាប៉ុន្តែព្រះអង្គជាមនុស្សអស្ចារ្យមានបញ្ញាលើសសពសត្វក្នុងត្រៃភពរោគបកុលណាមកប្រៀបស្មើគ្មានជាបញ្ញាពោធិញ្ញាណព្រះអង្គជាអ្នកបានសម្រេចពន្លឺត្រាស់ដឹងនៅព្រះសម្មាសម្ពោធិញ្ញាណព្រះអង្គយកព្រះធម៌ដែលព្រះអង្គបានត្រាស់ដឹងនោះមកប្រើដើម្បីស្រោចស្រង់ដល់សត្វលោកដែលកំពុងរងទុក្ខវេទនាបុគ្គលត្រាស់ដឹងអាចមើលឃើញធម្មជាតិនៃជីវិតសត្វលោកនិងលោកធាតុទាំងមូលហេតុដូច្នេះហើយបានជាព្រះពុទ្ធលោកមិនជាប់ជំពាក់ដោយលោភៈទោសៈនិងមោហៈឡើយព្រះពុទ្ធជាអ្នកបង្ហាញផ្លូវដល់យើងរាល់គ្នាក្នុងជីវិតបច្ចុប្បន្ននេះដើម្បីឲ្យយើងឈ្នះលើការភ័ន្តច្រឡំនិងសេចក្តីទុក្ខសោកទាំងពួងមនុស្សគ្រប់រូបអាចទៅជាព្រះពុទ្ធបានឲ្យតែប្រតិបត្តិតាមពុទ្ធការធម៌បានគ្រប់គ្រាន់ធម្មជាតិព្រះពុទ្ធអាចមានសមត្ថភាពកំចាត់បង្កនិងពុះពារលើអវិជ្ជាទាំងអស់បានបើយើងហាត់រៀនលើអរិយសច្ចធម៌នៃពន្លឺត្រាស់ដឹងធម្មជាតិនៃព្រះពុទ្ធនៅក្នុងខ្លួនរបស់យើងនឹងមានរស្មីភ្លឺចែងចាំងជារៀងរាល់ថ្ងៃថ្ងៃណាមួយយើងនឹងបានទទួលយ៉ាងពេញលេញនៅពន្លឺត្រាស់ដឹងនៅសេចក្តីស្ងប់កាយស្ងប់ចិត្តនិងសុភមង្គលយើងត្រូវតែរកឃើញព្រះពុទ្ធនៅក្នុងបេះដូងរបស់យើងដូច្នេះព្រះពុទ្ធគឺជារតនៈឬកែវដ៏មានតម្លៃទី1ព្រះធម៌គឺជាសេចក្តីពិតសេចក្តីល្អជាធម្មវិន័យនិងជាសិក្ខាបទដែលពន្យល់បញ្ជាក់អំពីការត្រាស់ដឹងព្រះធម៌គឺជាផ្លូវនាំទៅរកពន្លឺត្រាស់ដឹងជាផ្លូវដែលព្រះពុទ្ធលោកបានទូនមាននិងជាផ្លូវដែលអាចជួយយើងក្នុងការពុះពារលើគុកច្រវាក់នៃអវិជ្ជាលោភៈទោសៈនិងមោហៈផ្លូវដ៏ល្អនិងដ៏ពិតនេះនឹងនាំយើងទៅកាន់ការត្រាស់ដឹងនិងសេចក្តីស្ងប់កាយស្ងប់ចិត្តនិងសុភមង្គលព្រះធម៌ធ្វើឲ្យយើងកើតមានបញ្ញានិងសេចក្តីស្រឡាញ់បញ្ញានិងសេចក្តីស្រឡាញ់គឺជាផល2ដែលល្អប្រសើរលើសគេបំផុតនៅក្នុងមាគ៌ានៃការត្រាស់ដឹងដូច្នេះព្រះធម៌គឺជារតនៈឬកែវដ៏មានតម្លៃទី2ព្រះសង្ឃគឺជាពួកឬក្រុមអ្នកត្រួតត្រងភេទបព្វជិតដែលជឿនិងប្រតិបត្តិតាមព្រះពុទ្ធនិងព្រះធម៌ឬជាអ្នកធ្វើដំណើររួមគ្នាក្នុងមាគ៌ានៃពន្លឺត្រាស់ដឹងសង្ឃៈក្នុងទីនេះសំដៅយកព្រះសង្ឃដែលជាសាវករបស់ព្រះមានព្រះភិក្ខុបើអ្នកទាំងឡាយចង់សិក្សានៅមាគ៌ានៃការត្រាស់ដឹងចាំបាច់អ្នកត្រូវតែមានពួកឬក្រុមនៃភិក្ខុដែលហៅថាសង្ឃនេះប្រសិនបើអ្នករស់នៅតែឯកឯងការពិបាកទាំងឡាយអាចយកមកបង្អាក់ដំណើរដល់សេចក្តីសម្រេចនៃការត្រាស់ដឹងជាការសំខាន់ណាស់បើអ្នកសម្រេចចិត្តនាំគ្នាចូលបួសក្នុងសង្ឃគណៈឬក្នុងវត្តទោះបីអ្នកត្រូវបួសជាភិក្ខុក្តីជាភិក្ខុនីក្តីជាឧបាសកក្តីជាឧបាសិកាក្តីដូច្នេះព្រះសង្ឃគឺជារតនៈឬកែវដ៏មានតម្លៃទី3មនាលភិក្ខុទាំងឡាយថ្ងៃនេះ
អ្នកទាំងឡាយបានសាងបព្វជិក្នុងមលប់ព្រះមានព្រះភិក្ខព្រះធម៌និងព្រះសង្ឃដោយសារការជ្រោមជ្រែងអំពីសំណាក់រតនៈទាំង3នេះអ្នកនឹងមិនរវើរវាយឥតគោលដៅទៀតឡើយតែអាចធ្វើឲ្យអ្នកមានការលូតលាស់ពិតប្រាកដនៅលើមាគ៌ានៃពន្លឺត្រាស់ដឹងក្នុងរយៈតែ2ឆ្នាំប៉ុណ្ណោះអ្នកទាំងឡាយនឹងយល់ច្បាស់ក្នុងត្រៃសរណគមរូបអាត្មាផ្ទាល់ធ្លាប់បានទទួលជោគជ័យនៅក្នុងរតនៈទាំង3នេះរួចហើយថ្ងៃនេះអ្នកទាំងឡាយគួរតែបដិញ្ញាដើរតាមមាគ៌ានេះជាមួយគ្នាអ្នកទាំងឡាយគួរតែទទួលអំណរចំពោះព្រះរតនៈទាំង3ដែលអ្នកបានកាន់បព្វជិនេះជាការពិតណាស់ដែលកៅទាំង3ដិតជាប់នៅក្នុងបេះដូងយើងរាល់គ្នាតាំងពីពេលដំបូងមកម្ល៉េះយើងទាំងអស់គ្នាគួរហាត់រៀនមាគ៌ានៃពន្លឺត្រាស់ដឹងដើម្បីអនុញ្ញាតឲ្យរតនៈទាំង3នេះបញ្ចេញរស្មីដ៏ភ្លឺថ្លាមកពីខាងក្នុងខ្លួនរបស់យើងបន្ទាប់ពីបានស្ដាប់ពុទ្ធដីការបស់ព្រះកោណ្ឌញ្ញរួចមកភិក្ខុទាំង300អង្គក៏កើតមានសេចក្តីក្លៀវក្លានិងចង់រស់នៅជាភិក្ខុជារៀងរហូតក្នុងពេលនេះព្រះពុទ្ធទ្រង់បានទទួលសាវកថ្មីពិសេសពីររូបទៀតគឺសារិបុត្រនិងមោគ្គល្លានឲ្យចូលមកក្នុងសង្ឃកណៈសារិបុត្រមាននាមដើមជាឧបតិសៈជាកូននៃនាងសារីព្រាហ្មណីរស់នៅក្នុងស្រុកមួយឈ្មោះឧបតិសៈរីឯមោគ្គល្លានមាននាមដើមឈ្មោះកោលិតៈជាកូននៃនាងមោគ្គល្លីរស់នៅក្នុងស្រុកមួយឈ្មោះកោលតក្រាមភិក្ខុទាំងពីររូបនោះគឺជាអតីតសាវករបស់តាបសដ៏មានឈ្មោះល្បីល្បាញម្នាក់នាមសញ្ជ័យនៅក្នុងទីក្រុងរាជគ្រឹះបរិវាររបស់សញ្ជ័យហៅថាបរិពាជកសញ្ជ័យជាប្រធានដឹកនាំបរិពាជកចំនួន250រូបបរិពាជកសារីបុត្រនិងមោគ្គល្លានគឺជាមិត្តស្និទ្ធស្នាលនឹងគ្នាអ្នកទាំងពីរបានបដិញ្ញានឹងគ្នាទៅវិញទៅមកថាយើងទាំងពីរនាក់បើអ្នកណាម្នាក់រកឃើញអមតៈធម៌នៃពន្លឺត្រាស់ដឹងមុនអ្នកនោះក៏បីប្រាប់ម្នាក់ទៀតឲ្យដឹងដែរសម័យថ្ងៃមួយបរិពាជកសារីបុត្របានឃើញអសជ្ជិថែកំពុងត្រាច់បណ្ឌបាទក្នុងក្រុងរាជគ្រឹះក៏គិតក្នុងចិត្តថាអោអ្នកណាណោក៏មានអន្ត្រីស្រគត់ស្រគំសំរុំនឹងព្រះភ័ក្រភ្លឺថ្លាផូផង់ល្អអ្វីម្លេះប្រកាសជាជួនបានដល់នៅអរហត្តមគ្គដ៏ឧត្តមហើយមើលទៅអាត្មាអញគួរតែចូលទៅសួរភិក្ខុនេះឲ្យបានដឹងថាតើអ្នកណាទៅជាគ្រូអាចារ្យរបស់ភិក្ខុនោះនិងតើគ្រូរបស់លោកនោះបង្រៀនអំពីធម៌អ្វីដែរបរិពាជកសារីបុត្របង្កើនល្បឿនដើរឲ្យទាន់ភិក្ខុអសជ្ជិប៉ុន្តែស្រាប់តែឈប់ងក់ដោយខ្លួនឯងវិញពីព្រោះមិនចង់រំខានដល់ការត្រាច់បណ្ឌបាទយ៉ាងស្ងាត់ស្ងៀមអំពីផ្ទះមួយទៅផ្ទះមួយរបស់ភិក្ខុអង្គនោះសារីបុត្រគិតថាគួរតែរងចាំរហូតដល់សមណៈនោះបណ្ឌបាទរួចសិនទើបអាត្មាអញចូលទៅសាកសួរសារីបុត្រដើរតាមពីក្រោយដោយមិនអោយភិក្ខុអសជ្ជិដឹងខ្លួនកាលបើព្រះអង្គបានទទួលចង្ហាន់ល្មមគ្រប់គ្រាន់ហើយភិក្ខុអសជ្ជិក៏រូតរះនិមន្តត្រឡប់ទៅឯចំការត្នោតវិញសិននោះសារីបុត្រក៏ដើរចូលទៅជិតហើយក៏លើកដៃទាំងគូថ្វាយបង្គំដោយគោរព
និងទូលសួរដោយទឹកចិត្តត្រេកអរថាបបិទ្ធសមណៈជាទីគោរពអន្ត្រីរបស់ព្រះអង្គក៏ស្រគត់ស្រគំនិងនៅល្អអ្វីម្លេះគុណធម៌នឹងការយល់ដឹងរបស់ព្រះអង្គបង្ហាញឲ្យឃើញនៅក្នុងវងភៈដ៏ផូរផង់និងក្នុងកាយវិការដ៏ស្រគត់ស្រគំរបស់ព្រះអង្គនាពេលព្រះអង្គត្រាច់បណ្ឌបាទសូមព្រះអង្គមេត្តាអនុញ្ញាតឲ្យខ្ញុំព្រះអង្គសួរថាតើអ្នកណាទៅជាគ្រូអាចារ្យរបស់ព្រះអង្គតើវត្តណាដែលព្រះអង្គគង់នៅតើគ្រូនោះបង្រៀនធម៌អ្វីខ្លះភិក្ខុអសជីក៏សម្លឹងមើលបរិពាជកសារិបុត្រដោយសុភាពរៀបសារអស់មួយស្របធំទើបព្រះអង្គឆ្លើយតបថាមនាលអវសោមានមហាសមណៈមួយព្រះអង្គព្រះនាមគោដមជាសក្យបុត្រចញ្ចាត្រកូលហើយសាងព្រះភ្នោះអាត្មាក៏បួសក្នុងសំណាក់ព្រះមហាសមណៈនោះឥឡូវនេះព្រះមហាសមណៈកំពុងគង់នៅក្នុងសពតតចេតីនៅក្នុងចំការថ្នោតព្រះរាជទ្រព្យនៃព្រះបាទពំពិសាភ្នែកទាំងគូរបស់សារិបុត្រចាំងភ្លឺថ្លាតើគ្រូរបស់ព្រះអង្គបង្រៀនអំពីធម៌អ្វីដែរខ្ញុំព្រះអង្គតើព្រះអង្គអាចប្រាប់ខ្ញុំប្រករណាឲ្យដឹងផងបានដែរឬទេមនាលអឧសោអាត្មាជាភិក្ខុទើបនឹងបួសថ្មីក្នុងធម៌វិន័យការព្រៀនប្រដៅរបស់ព្រះពុទ្ធមានជម្រៅក្រៃណាស់និងគូឲ្យគប់ចិត្តផងអាត្មាមិនអាចសំដែងព្រះធម៌ដោយពិស្ដារបានទេព្រះអង្គគួរតែអញ្ជើញទៅកាន់ទីនោះនិងសិក្សានៅព្រះធម៌នោះផ្ទាល់នឹងព្រះមហាសមណៈតែម្ដងទៅប៉ុន្តែសារិបុត្រអង្វរកភិក្ខុសាមភិក្ខុអសជីថាសូមព្រះអង្គមេត្តាសម្ដែងធម៌របស់សមណៈនោះឲ្យខ្ញុំប្រកករណាស្ដាប់បន្តិចមកសូមបីតែ2-3ម៉ាត់ក៏ខ្ញុំអស់ចិត្តដែរខ្ញុំប្រកករណានឹងទៅរៀនព្រះធម៌នោះបន្ថែមខ្លួនឯងនៅថ្ងៃក្រោយទៀតអសជីថាញញឹមរួចក៏ចាប់ផ្ដើមសូត្រនៅគាថាមួយវគ្គដ៏ខ្លីថាធម៌ទាំងឡាយតែងតែកើតមកអំពីហេតុព្រះពុទ្ធបានពោលនៅហេតុនៃធម៌ទាំងឡាយនោះរួចហើយម្យ៉ាងវិញទៀតធម៌ទាំងឡាយនោះក៏តែងរលត់បាត់ទៅវិញជាធម្មតាព្រះមហាសមណៈទ្រង់បានពោលនៅឧបាយជាគ្រឿងរលត់នៅធម៌ទាំងឡាយនោះជាប្រក្រតីហើយកាលបានស្ដាប់ធម្មបរិយាយនេះរួចហើយបរិពាជកសារិបុត្រក៏កើតមានធម្មចក្ខុគឺសោតតាបតិមគ្គញ្ញានបានប្រះចាកនៅការមន្ទិលសង្ស័យទាំងឡាយសារិបុត្រក៏ថ្វាយបង្គំលាភិក្ខុអសជិរួចដើរយ៉ាងលឿនទៅរកបរិពាជកមោគលានជាសំឡាញ់ក្នុងពេលធ្វើដំណើរតាមផ្លូវបរិពាជកសារិបុត្របានត្រេះរិះយ៉ាងនេះថាធម៌ព្រះនិព្វានប្រកាសជាមានមែនបុគ្គលជាអ្នកត្រាស់ដឹងនៅព្រះនិព្វាននោះទោះបីច្រើនម៉ឺនកាប់ទៀតក៏អាត្មាអញមិនងាយបានឃើញនឹងបានជួបឡើយពេលមកកលៀនក្រឡេកឃើញសារីបុត្រដើរចូលមកពីចម្ងាយប្រកបដោយទឹកមុខស្រស់ថ្លាក៏ស្រែកសួរថាមើសំឡាញ់អន្ត្រីរបស់អ្នកក៏ស្រស់បោះអ្វីម្លេះអ្នកបានដឹងនៅអមតៈធម៌ហើយឬបើបានដឹងហើយតើអមតៈធម៌នោះដូចម្ដេចខ្លះទៅ
សូមសម្លាញ់ប្រាប់ខ្ញុំឲ្យបានដឹងផងមើលបរិភិជសារីបុត្របានរៀបរាប់អំពីការដែលខ្លួនបានជួបជាមួយនឹងអសច្ចិតថេរនៅពេលកំពុងត្រាច់បណ្ឌបាទនឹងសូត្រនៅគាថាមួយវគ្គដ៏ខ្លីដែលអសច្ចិភិក្ខុសំដែងប្រាប់នោះឲ្យបរិភិជមោគលានស្ដាប់កាលបរិភិជមោគលានបានស្ដាប់នៅធម្មបរិយាយនេះរួចហើយក៏កើតមានធម្មចក្ខុគឺសោតាបត្តមគ្គញ្ញានប្រជាមន្ទិលសង្ស័យនឹងគិតឃើញភ្លាមថាធម្មជាតិណាមួយឲ្យតែកើតឡើងហើយតែងតែវិនាសទៅវិញជាធម្មតាបរិភិជមោគលានក៏មើលឃើញដោយធម្មចក្ខុដែរថានិព្វានប្រកាសជាមានបុគ្គលអ្នកត្រាស់ដឹងនៅព្រះនិព្វានកំរនឹងបានជួបពិភពលោកហាក់ដូចជាសំណាញ់ប្រតិកលាគ្នានេះមានពីព្រោះនោះមាននេះកើតពីព្រោះនោះកើតនេះគ្មានពីព្រោះនោះគ្មាននេះរលត់ពីព្រោះនោះរលត់ជំនឿដែលថាអាទិទេពជាអ្នកបង្កើតវត្ថុទាំងអស់ក្នុងលោកក៏ត្រូវរលាយបាត់អស់ពីខ្លួនបរិភិជទាំងពីរអង្គដោយសារតែបានយល់ដឹងច្បាស់នៅបដិចសមុបាទធម៌នេះឥឡូវនេះបរិភិជមោគលានបានយល់ច្បាស់ដោយម្ដេចដែលហៅថាបុគ្គលអាចកាត់ទម្លុះនៅការវិលកើតវិលស្លាប់បានទ្វីនៃពន្លឺត្រាស់ដឹងក៏បើកចំហធ្លុងឡើងនៅចំពោះមុខអ្នកទាំងពីរបរិភិជមោគលានពោលនឹងសារីបុត្រយ៉ាងនេះថាមនាលអវុសោយើងត្រូវតែធ្វើដំណើរទៅកាន់សំណាក់ព្រះពុទ្ធក្នុងពេលនេះភ្លាមព្រះអង្គពិតជាគ្រូអាចារ្យដែលយើងទន្ទឹងរង់ចាំជួបជាយូរមកហើយព្រះមហាសមណៈនេះជាគ្រូរបស់យើងហើយបរិភិជសារីបុត្របានយល់ព្រមប៉ុន្តែលោករំលឹកមោគលានថាណែមោគលានជាសម្លាញ់ចុះបរិភិជ250នាក់ទៀតនៅក្នុងកណៈដែលមានសេចក្តីស្មោះត្រង់និងទុកចិត្តយើងជារៀមច្បងតាំងពីយូរយារណាស់មកហើយនោះតើយើងត្រូវគិតដូចម្តេចដែរយើងមិនអាចបោះបង់បងប្អូនយើងទាំងអស់នោះបានទេយើងត្រូវតែទៅជម្រាបអ្នកទាំងអស់នោះនៅសេចក្តីសម្រេចចិត្តរបស់យើងជាមុនសិនបរិភិជសារីបុត្រនិងមោគលានក៏ចូលទៅកាន់សំណាក់បរិភិជទាំង250នាក់ហើយក៏ពន្យល់ថាមនាលបរិភិជជាសម្លាញ់ទាំងឡាយយើងទាំងពីរនាក់នឹងចូលទៅកាន់សំណាក់ព្រះមហាសមណគោតមនិងសូមបួសជាសាវករបស់ព្រះអង្គផងនៅពេលបរិភិជទាំង250រូបបានស្ដាប់លើដូច្នោះក៏កើតមានសេចក្តីអាឡោះអាល័យនិងត្រេះរិះថាគណៈនៃបរិភិជនឹងមិនល្អប្រសើរទេបើអត់អំពីបងប្រុសទាំងពីរនាក់នេះទៅបន្ទាប់មកបរិភិជទាំង250រូបក៏សម្រេចចិត្តទៅតាមបងប្រុសទាំងពីរនិងសូមបួសជាសាវករបស់ព្រះពុទ្ធដែរបរិភិជសារីបុត្រនិងមោគលានក៏បបួលគ្នាចូលទៅកាន់សំណាក់លោកម្ចាស់សញ្ជ័យនិងជម្រាបនៅបំណងរបស់ខ្លួនថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនយើងខ្ញុំទាំងឡាយនឹងចូលទៅកាន់សំណាក់ព្រះពុទ្ធនិងព្រះសមណៈនោះហើយជាគ្រូរបស់យើងខ្ញុំសញ្ជ័យបរិភិជច្រឡោតខឹងប៉ុន្តែបែរជាពោលអង្វរថាមនាលអឧសោទាំងពីរមិនគួរទេអ្នកកុំទៅអី
ខ្ញុំនឹងប្រគល់ដំណែងឲ្យអ្នកជួយដឹកនាំក្នុងគណៈយើងទាំង3អ្នកនឹងរក្សាគ្រប់គ្រងគណៈនេះជាមួយគ្នាសញ្ជ័យបរិភិជកបានពោលពាក្យយ៉ាងដូច្នេះអស់គម្រប3ដងផងក៏សារីបុត្រនិងមោគលានមិនព្រមដែរពីព្រោះអ្នកទាំងពីរបានសម្រេចចិត្តរួចស្រេចទៅហើយសារីបុត្រនិងមោគលានបានពោលបញ្ជាក់និងសញ្ជ័យបរិភិជកថាបបិទ្ធលោកម្ចាស់ជាទីគោរពយើងខ្ញុំទាំងពីរអ្នកមានជំនឿលើសាសនាក្នុងគោលបំណងស្វែងរកពន្លឺត្រាស់ដឹងយើងខ្ញុំមិនចង់ធ្វើជាអ្នកដឹកនាំសាសនាទេប្រសិនបើជាយើងខ្ញុំមិនយល់ដឹងនៅមគ្គធម៌ពិតប្រាកដទេនោះតើយើងខ្ញុំនឹងដឹកនាំគេដោយម្តេចកើតដូច្នេះយើងខ្ញុំត្រូវតែចូលទៅកាន់សំណាក់នៃព្រះសមណគោតមដែលជាអ្នកបានត្រាស់ដឹងនៅអរិយសច្ចធម៌ដ៏ប្រពៃនោះដើម្បីជួយបង្ហាញផ្លូវបរិភិជកសារីបុត្រនិងមោគលានថ្វាយបង្គំលាសញ្ជ័យបរិភិជកហើយបាននាំបរិភិជកទាំង250រូបទៅកាន់សុបតតចេតិយក្នុងចំការថ្នោតព្រះរាជទ្រព្យចំណែកខាងសញ្ជ័យបរិភិជកវិញមានការទូចចិត្តនឹងក្តៅក្រហាយក្នុងចិត្តយ៉ាងខ្លាំងរហូតដល់ឈឺក្រមក្រីនិងក្អួតធ្លាក់ឈាមទៀតផងពេលទ្រង់តតឃើញសារីបុត្រនិងមោគលានដើរនៅពីមុខគេចូលមកពីចម្ងាយព្រះពុទ្ធបែរព្រះភ័ក្ត្រទៅកាន់ភិក្ខុទាំងឡាយដែលអង្គីចិត្តព្រះអង្គនោះហើយក៏ត្រាស់នៅពាក្យនេះថាមនាលភិក្ខុទាំងឡាយជួនជាសំឡាញ់នឹងគ្នាទាំងពីរនាក់ដើរមុខគេនោះម្នាក់ឈ្មោះឧបទេសៈសារីបុត្រនិងម្នាក់ទៀតកោលិតៈមោគលាននឹងចូលមកដល់ទីនេះឥឡូវហើយអ្នកទាំងពីរនេះនឹងប្រែទៅជាអគ្គសាវកដ៏ប្រសើរនិងដ៏ឧត្តមរបស់តថាគតនៅក្នុងជាតិនេះកាលបរិភិជកទាំងអស់បានចូលទៅដល់សុបតតថចេតិយទាំងនោះហើយក៏នាំគ្នាក្រាបថ្វាយបង្គំព្រះពុទ្ធដោយពោលពាក្យយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងឡាយសូមបួសជាភិក្ខុក្នុងសំណាក់ព្រះដ៏មានព្រះភិក្ខុផងព្រះពុទ្ធទ្រង់ត្រាស់ថាមនាលអ្នកទាំងឡាយចូលអ្នកមកជាភិក្ខុចុះអរិយសច្ចធម៌តថាគតសម្ដែងដោយល្អហើយចូលអ្នកប្រព្រឹត្តនៅព្រហ្មចរិយធម៌ដើម្បីធ្វើនៅព្រះនិព្វានដែលជាទីបំផុតនៃទុក្ខដោយប្រប្រីចុះព្រះពុទ្ធដីកានេះហើយជាឧបសម្បទារបស់អ្នករាល់គ្នាមោគលានថាកាលបួសបាន7ថ្ងៃក៏បានសម្រេចអរហត្តផលដោយបានស្ដាប់នៅធាតុកម្មដ្ឋានអំពីសំណាក់ព្រះពុទ្ធបរមគ្រូនៅស្រុកកាលវាលក្រៀមក្នុងដែនមគ្គធៈសារីបុត្រថាបានសម្រេចអរហត្តផលដោយបានស្ដាប់វេទនីបរិគ្គហសោតដែលព្រះសាស្តាចារ្យបានសម្ដែងប្រោសទីខៈអ្នកខបរិភិជកជាក្មួយរបស់លោកនៅក្នុងគុហាមួយឈ្មោះសុគរខាតៈក្រោយពេលដែលលោកបួសបានកន្លះខែមកគឺបានសម្រេចនៅព្រះអរហន្តក្រោយព្រះមោគលាន7ថ្ងៃឥឡូវនេះភិក្ខុសង្ឃនៅក្នុងសំណាក់ព្រះពុទ្ធកើនឡើងដល់1250អង្គហើយចប់ជំពូកទី19ជំពូកទី20
វត្តវេលវ័នរបស់ព្រះបាទពំពិសានាថ្ងៃពេញបូរមីព្រះសម្ពុទ្ធនិងភិក្ខុ1250អង្គយាងចូលទៅកាន់ព្រះរាជនិវេសនដ្ឋាននៃព្រះបាទពំពិសានាក្រុងរាជគ្រឹះដើម្បីទទួលភ័ត្រភិក្ខុសង្ឃទាំងឡាយនិមន្តដោយបោះជំហានយឺតយឺតនិងស្ងប់ស្ងៀមជាទីបំផុតតាមដងវិថីទាំងឡាយក្នុងរាជធានីមានតាក់តែងនៅចង្កៀងគោមនិងផ្កាភ្ញីដ៏ស្រស់បំព្រងមានមនុស្សម្នាឈរកុះករនៅតាមសងខាងវិថីរង់ចាំទទួលស្វាគមន៍ព្រះសាសនានិងគណៈសង្ឃរបស់ព្រះអង្គពេលព្រះភិក្ខុសង្ឃទាំងឡាយនិមន្តដល់ផ្លូវបំបាយចូលទៅកាន់ទីក្រុងមនុស្សក៏ផ្អើលឈូឆរពាសពេញផ្លូវដែលមិនអាចអនុញ្ញាតឲ្យព្រះពុទ្ធនិងព្រះភិក្ខុសង្ឃទាំងឡាយនិមន្តទៅមុខរួចព្រះឧរុវេលកសបៈងឿងឆ្ងល់មិនដឹងជាធ្វើដោយម្តេចកើតខ្សិននោះមានក្មេងកំឡោះម្នាក់លេចធ្លោចេញពីក្នុងវងមនុស្សមកស្រែកច្រៀងបណ្ដើរកេះពិនខ្សែ16បណ្ដើរសំឡេងរបស់យុវជននោះលាន់ឮស្រួយដូចរកាំងក្នុងខណៈដែលមានលោកច្រៀងបណ្ដើរតាមដងផ្លូវធ្វើឲ្យមនុស្សគិតជិះទៅលើចិញ្ចើមថ្នល់និងទុកឱកាសថ្វាយព្រះសាស្តានិងភិក្ខុសង្ឃទាំង1250អង្គនិមន្តទៅមុខបានព្រះអុរុវេលកសបៈនៅចាំបានថាយុវជនដែលច្រៀងនោះមិនមានអ្នកណាក្រៅពីឧបាសកម្នាក់ដែលធ្លាប់ថ្វាយខ្លួនក្នុងព្រះរតនត្រ័យជាមួយនឹងព្រះអង្គក្នុងរវាងមិនដល់មួយខែកន្លងមកនេះបទចម្រៀងរបស់យុវជននោះបានបញ្ជាក់នៅមនោសញ្ចេតនាដ៏អន្លង់អន្លូចដែលស្ដីអំពីការសរសើរដល់ព្រះពុទ្ធគុណជាពាក្យយ៉ាងនេះថាពេលព្រឹកព្រៀងនៃនិទាខៈរដូវបុគ្គលជាអ្នកត្រាស់ដឹងទ្រង់ចាកនៅអសវៈធរហើយទ្រង់ចាកអកុសលធរហើយទ្រង់មានពណ៌ល្អដូចមាសសង្គឺយាងចូលកាន់ក្រុងរាជគ្រឹះជាមួយសាវក1250អង្គសាវកទាំងឡាយនោះដើរបោះជំហានយឺតយឺតយ៉ាងស្ងៀមស្ងាត់និងយ៉ាងស្វាហាប់ជាទីបំផុតវងមនុស្សស្ដាប់មានុបច្រៀងបណ្ដើរតាមមើលព្រះពុទ្ធយាងកាត់អំពីមុខខ្លួននោះបណ្ដើរអ្នកចម្រៀងញញឹមពព្រាយនិងស្រែកច្រៀងបន្តទៅទៀតថាសប្បាយចិត្តណាស់ដែលមានភ័ព្វវាសនាបានធ្វើជាសិស្សរបស់ព្រះដ៏មានព្រះភិក្ខុសូមអនុញ្ញាតឲ្យខ្ញុំសរសើរដល់ព្រះបញ្ញានិងមេត្តាគ្មានទីបញ្ចប់របស់ទ្រង់នោះផងបញ្ញាជាផ្លូវនាំឲ្យព្រះអង្គសប្បាយផងនិងភិក្ខុសង្ឃដើរតាមមាគ៌ានៃការត្រាស់ដឹងរបស់ព្រះអង្គសប្បាយផងមានុបច្រៀងបើកផ្លូវរហូតដល់ព្រះសាសនានិងព្រះភិក្ខុសង្ឃទាំងឡាយនិមន្តចូលដល់ក្លោងទ្វារនៃព្រះបរមរាជវាំងបន្ទាប់មកមានុបនោះក៏ក្រាបថ្វាយបង្គំលាព្រះពុទ្ធហើយដើរចូលទៅក្នុងវងមនុស្សបាត់មួយរំពេចទៅព្រះបាទពំពិសាហែហោមដោយបរិវារនិងភ្ញៀវចំនួន6000នាក់បានចេញមកទទួលស្វាគមន៍ព្រះពុទ្ធលុះចូលដល់ហើយព្រះភិក្ខុសង្ឃទាំងឡាយគង់នៅលើអាសនៈដែលគេរៀបចំថ្វាយទុក
យ៉ាងផ្ចិតផ្ចង់ព្រះពុទ្ធគង់នៅលើអាសនៈកិត្តិយសនៅចំកណ្ដាលរោងពន្លីពេលព្រះសាសនាទ្រង់គង់ចុះទើបព្រះបាទពំពិសាទ្រង់អញ្ជើញភ្ញៀវទាំងឡាយឲ្យអង្គុយចុះដែរព្រះបាទពំពិសានិងព្រះអុរុវេលកសបៈគង់នៅសងខាងព្រះពុទ្ធព្រះរាជកុមារអជាសតុក៏លើកទឹកមួយផ្ដិលនិងកន្សែងមួយមកថ្វាយព្រះបរមសាសនាដើម្បីព្រះអង្គលៀងជម្រះព្រះហស្តនិងព្រះបាទីបរិពារទាំងឡាយក៏បានយកទឹកនិងកន្សែងទៅប្រគេនព្រះភិក្ខុសង្ឃទាំងឡាយដែរព្រះបាទពំពិសាព្រះរាជវង្សានុវង្សនិងភ្ញៀវទាំងឡាយបានអង្គាសព្រះភិក្ខុសង្ឃដែលមានព្រះពុទ្ធជាព្រះប្រធានដោយខាទិនិយភោជនិយហាយ៉ាងឧត្តមដរាបតែឆ្អែតស្កប់ស្កល់និងលែងលោកទៀតព្រះរាជាទ្រង់បំរើផ្ទាល់ព្រះសាសនាព្រះនាមវេទេហីនិងពួកស្រីស្នំបំរើដល់ព្រះភិក្ខុសង្ឃទាំង1250អង្គនោះព្រះបាទពំពិសាព្រះរាជវង្សានុវង្សនិងភ្ញៀវទាំងឡាយគង់នឹងអង្គុយក្នុងទីដ៏សមគួរនិងយ៉ាងស្ងៀមស្ងាត់បំផុតរហូតដល់ព្រះភិក្ខុសង្ឃទទួលផាត់រួចភ្ញៀវទាំង6000នាក់របស់ព្រះបាទពំពិសាក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះការទទួលផាត់ដ៏ស្ងាត់ស្ងៀមនិងការមានរបៀបរៀបរយបំផុតនៃព្រះភិក្ខុសង្ឃទាំងឡាយនោះបន្ទាប់ពីព្រះភិក្ខុសង្ឃទទួលផាត់រួចមួយស្របក់មកព្រះបាទពំពិសាទ្រង់បាយព្រះភ័ក្រទៅរកព្រះដ៏មានព្រះភាករួចហើយទ្រង់លើកព្រះហស្តផ្គងសំពះចំពោះព្រះអង្គដោយព្រះអង្គទ្រង់យល់នៅព្រះរាជបំណងរបស់ព្រះរាជាព្រះបរមសាស្តាក៏ទ្រង់ចាប់ផ្ដើមសំដែងនៅព្រះធម្មទេសនាព្រះអង្គទ្រង់ទូន្មានអំពីសិក្ខាបទ5យ៉ាងដែលជាមាគ៌ានាំឲ្យកើតសេចក្តីសុខនិងសុភមង្គលក្នុងសង្គមគ្រួសារផងនិងក្នុងសង្គមជាតិនីមួយនីមួយផងសិក្ខាបទទី1ហាមសម្លាប់សត្វសមាទាននៅសិក្ខាបទនេះនាំឲ្យកើតមេត្តាសត្វលោកទាំងអស់ខ្លាចណាស់នៅសេចក្តីស្លាប់ក្នុងខណៈដែលយើងស្រឡាញ់ជីវិតផ្ទាល់ខ្លួនយើងជាទីបំផុតនោះយើងគួរតែស្រឡាញ់ដល់ជីវិតសត្វលោកដទៃទៀតផងដែរមិនក្រាន់តែមិនប្រមាថដល់ជីវិតមនុស្សដូចគ្នាប៉ុណ្ណោះទេយើងគួរជៀសវាងការប្រមាថដល់ជីវិតសត្វដទៃផងដែរយើងត្រូវរស់នៅយ៉ាងសុខសាន្តជាមួយនឹងមនុស្សសត្វនិងរុក្ខជាតិផងគ្នាបើយើងចិញ្ចឹមចិត្តនៃសេចក្តីស្រឡាញ់យើងអាចបន្ថយនៅសេចក្តីទុកព្រួយហើយនឹងបង្កើតឲ្យមានជីវិតរីករាយឡើងប្រសិនបើប្រជាពលរដ្ឋម្នាក់ម្នាក់សមាទាននៅសិក្ខាបទមិនប្រមាថដល់ជីវិតបាននោះព្រះរាជាណាចក្រទាំងមូលក៏នឹងកើតមានសុខសន្តិភាពដែរពេលមនុស្សគោរពជីវិតគ្នាទៅវិញទៅមកប្រទេសនឹងរុងរឿងព្រមទាំងមានអនុភាពខ្លាំងក្លាដែលអាចជៀសផុតអំពីការរំលោភបំពាននៃប្រទេសជិតខាងទោះបីព្រះរាជាណាចក្រមានកងទ័ពដ៏ច្រើនសន្ធឹកសន្ធាប់យ៉ាងណាក៏ដោយក៏មិនត្រូវប្រើអំពើសម្លាប់ជីវិតនេះជាមធ្យោបាយដែរកងទ័ពអាចយកពេលវេលាដ៏មានតម្លៃរបស់ខ្លួនទៅបម្រើកិច្ចការជាតិផ្សេងៗទៀត
ដូចជាសាងសង់ស្ពានថ្នល់សាលារៀនមន្ទីរពេទ្យសួនសាធារណៈទីផ្សារនិងទំនប់ទឹកជាដើមជំនួសវិញប្រសាជាងសិក្ខាបទទី2ហាមលួចទ្រព្យសម្បត្តិអ្នកដទៃគ្មានជនណាម្នាក់មានសិទ្ធិទៅកាន់យកទ្រព្យរបស់អ្នកដទៃដែលគេខំប្រឹងរកស៊ីបែកញើសហូរញើសនោះឡើយការមានចេតនាចង់កេងប្រវ័ញ្ចយកទ្រព្យអ្នកដទៃគឺជាការបំពានលើសិក្ខាបទនេះមិនត្រូវប្រើឧបាយកលឬប្រើអធិពលនិងអំណាចទៅសង្កត់សង្កិនយកទ្រព្យអ្នកដទៃខុសច្បាប់ទម្លាប់នោះឡើយការធ្វើអាជីវកម្មលើខ្នងរាជឬលើកម្លាំងអ្នកដទៃក៏ជាការរំលោភបំពានយ៉ាងជាក់ស្ដែងលើសិក្ខាបទនេះដែរបើប្រជាពលរដ្ឋម្នាក់ម្នាក់បានសមាទាននៅសិក្ខាបទដែលមិនប៉ះពាល់ដល់ទ្រព្យសម្បត្តិរបស់អ្នកដទៃនេះហើយសង្គមយុត្តិធម៌នឹងត្រូវរីកឡើងដោយផ្កាហើយការលួចប្លន់និងការកាប់សម្លាប់ក៏នឹងត្រូវតែសាបរលាបអស់ជាពុំខានសិក្ខាបទទី3ជៀសវាងការប្រព្រឹត្តខុសក្នុងផ្លូវកាមគុណការប្រព្រឹត្តកាមអាចប្រព្រឹត្តបានចំពោះតែប្តីឬប្រពន្ធនៃខ្លួនយល់ទៅតាមសុខភាពនិងពេលវេលាដ៏សមរម្យប៉ុណ្ណោះបើប្រជាពលរដ្ឋបានសមាទាននៅសិក្ខាបទនៃការមិនរំលោភលើផ្នែកភេទនេះអាចនាំឲ្យមានការទុកចិត្តនិងសុភមង្គលក្នុងរង្វង់គ្រួសារផងនិងការពារមិនឲ្យមានទុកទៅដល់អ្នកដទៃផងដើម្បីឲ្យមានឱកាសគ្រប់គ្រាន់ទៅបម្រើប្រទេសជាតិនិងប្រជាពលរដ្ឋអ្នកដឹកនាំប្រទេសជាតិគួរតែសន្តោសក្នុងកាមគុណកុំយកប្រពន្ធច្រើនសិក្ខាបទទី4ហាមនិយាយពាក្យភូតភរកុហកគឺជៀសវាងនៅការពោលពាក្យមិនពិតពាក្យសម្ដីមានឥទ្ធិពលណាស់គឺអាចបង្កើតឲ្យមានសេចក្តីទុកចិត្តគ្នានិងរីករាយហើយក៏អាចបង្កើតឲ្យមានការមិនយល់ចិត្តគ្នាជួនកាលរហូតបណ្ដាលឲ្យមានការទាស់ទែងខ្វែងគំនិតនឹងគ្នាទៀតផងប្រសិនបើពាក្យនោះជាពាក្យពិតហើយយើងនិយាយថាមិនពិតអាចនាំឲ្យខូចដល់កិត្តិយសខ្លួនឯងផងនិងនាំឲ្យសង្គមអស់ការទុកចិត្តរវាងគ្នានិងគ្នាផងសិក្ខាបទទី5ហាមសេពសុរានិងគ្រឿងញៀនផ្សេងផ្សេងសុរានិងគ្រឿងញៀនអាចបំផ្លាញសតិអារម្មណ៍ដែលនៅល្អឲ្យចុះខ្សោយជាលំដាប់ជនប្រមឹកអាចបង្កឲ្យមានទុក្ខដល់ខ្លួនឯងផងដល់ក្រុមគ្រួសារផងដល់ញាតិមិត្តផងនិងដល់អ្នកដទៃផងសមាទាននៅសិក្ខាបទនេះនាំឲ្យមានសុខភាពល្អទាំងផ្លូវកាយទាំងខាងផ្លូវចិត្តសិក្ខាបទទាំង5នេះត្រូវតែរក្សាឲ្យជាប់ជានិច្ចបបិទ្ធមហារាជប្រសិនបើព្រះអង្គនិងអ្នករាជការគ្រប់តំណែងបានសិក្សានិងបានសមាទាននៅសិក្ខាបទទាំង5នេះបានយ៉ាងខ្ជាប់ខ្ជួនហើយព្រះរាជាណាចក្ររបស់ព្រះអង្គនឹងទទួលនូវប្រយោជន៍យ៉ាងមហាធំធេងបបិទ្ធព្រះសមតិទេពព្រះអង្គជាអ្នកកាន់ចង្កូតនាវាប្រទេសប្រជាពលរដ្ឋសង្ឃឹមទុកចិត្តលើព្រះអង្គជ្រកក្រោមម្លប់ព្រះអង្គប្រសិនបើព្រះអង្គមានគុណធម៌ខ្ពង់ខ្ពស់ប្រទេសជាតិ
និងប្រជាពលរដ្ឋរបស់ព្រះអង្គក៏នឹងបានសេចក្តីសុខខ្សែខ្សានចម្រើនរុងរឿងដោយសារតែព្រះឧត្តមគតិទុកដាក់លើប្រយោជន៍ជាតិជាធំរបស់ព្រះអង្គនេះឯងព្រះបាទពំពិសាទ្រង់សពព្រះហឫទ័យយ៉ាងខ្លាំងទើបទ្រង់ក្រោកឈរហើយអោនគោរពចំពោះព្រះភ័ក្រព្រះសាស្តាចារ្យព្រះនាងវេទេហីទ្រង់ដឹកដៃព្រះរាជកុមារអជាតសត្តុចូលទៅជិតព្រះសាស្តាព្រះនាងបង្ហាត់ព្រះរាជកុមារឲ្យលើកព្រះហស្តប្រណម្យថ្វាយដូចផ្កាឈូកក្រពុំហើយក្រាបថ្វាយបង្គំព្រះសាស្តាជាគម្រប់3ដងដោយសេចក្តីគោរពព្រះនាងវេទេហីក្រាបបង្គំទូលព្រះសាស្តាថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះរាជកុមារអជាតសត្តុនិងកុមារាកុមារីចំនួន400នាក់ទៀតក៏បានមកចូលរួមក្នុងថ្ងៃនេះដែរសូមទ្រង់ព្រះមេត្តាប្រោសជួយបង្រៀនដល់កុមារាកុមារីទាំងឡាយនេះនៅមាគានៃពន្លឺត្រាស់ដឹងឬសេចក្តីស្រឡាញ់ផងព្រះសាស្តាទ្រង់ឈោងចាប់ក្តាប់ព្រះហស្តព្រះរាជកុមារដោយព្រះភ័ក្រញញឹមព្រះរាជកុមារក៏លូនចូលទៅអង្គុយជាប់នឹងព្រះបាទទាព្រះអង្គដើម្បីទុកកន្លែងឲ្យកុមារានិងកុមារីដែលជាកូនអភិជននិងកេហបតីរំកិលចូលទៅខាងមុខដែរកុមារានិងកុមារីទាំងនោះសុទ្ធតែស្លៀកពាក់យ៉ាងស្រស់ឆើតមានទាំងពាក់គ្រឿងអលង្ការពេញទាំងកជើងនិងកដៃផងព្រះដ៏មានព្រះភ័ក្រចាប់ផ្ដើមសម្ដែងធម៌ឲ្យកុមារាកុមារីទាំងឡាយនោះស្ដាប់ថាមនាលកុមារានិងកុមារីទាំងឡាយជាទីស្រឡាញ់កាលពីមុនកំណើតនៃមនុស្សជាតិនេះតថាគតមានកំណើតជាដីថ្មរុក្ខជាតិសត្វបក្សាបក្សីនិងជាសត្វពាហនៈផ្សេងផ្សេងទៀតជាច្រើនរីឯអ្នកទាំងឡាយក៏ដូចនោះដែរកាលអំពីជាតិមុនមុនក៏អ្នកមានកំណើតជាដីថ្មរុក្ខជាតិសត្វបក្សាបក្សីនិងជាសត្វពាហនៈដែរប្រហែលជាមានអ្នកខ្លះក្នុងចំណោមអ្នកទាំងឡាយនៅទីនេះធ្លាប់បានជួបជាមួយតថាគតក្នុងជាតិមុនមុននោះផងដែរហើយប្រហែលជាដល់ជាតិក្រោយក្រោយទៀតយើងនឹងនាំមកនៅសេចក្តីសប្បាយនិងទុក្ខសោកមួយមកទៀតផងក៏មិនដឹងថ្ងៃនេះតថាគតចង់និទានរឿងមួយជូនដល់អ្នករាល់គ្នាស្ដាប់រឿងនោះបានកើតឡើងតាំងពីរាប់ពាន់ឆ្នាំកន្លងមកហើយរឿងនោះមានឈ្មោះថារឿងក្រសាក្ដាមក្រពឹសត្រីនិងដើមព្រូននៅក្នុងជាតិនោះតថាគតបានយងយកកំណើតជាដើមព្រូនមួយប្រហែលជាមានអ្នកខ្លះនៅក្នុងចំណោមអ្នករាល់គ្នានេះអ្នកខ្លះជាក្រសាខ្លះជាក្ដាមខ្លះជាក្រពឹសនិងខ្លះជាត្រីនៅក្នុងដំណើររឿងនោះក្រសាជាសត្វកំណើតនិងពូកែឆោបោកណាស់ដែលបណ្ដាលឲ្យសត្វដទៃទទួលរងទុក្ខនិងរហូតដល់ស្លាប់បាត់បង់ជីវិតទៀតផងក្រសាក៏បានធ្វើឲ្យរូបតថាគតដែលជាដើមព្រូននោះមានទុក្ខដែរប៉ុន្តែដោយសារតែសេចក្តីទុក្ខនេះតថាគតទទួលបានមេរៀនដ៏អស្ចារ្យមួយដែលមានន័យថាបើអ្នកណាបោកបញ្ឆោត
ឬធ្វើទុក្ខទោសដល់អ្នកដទៃអ្នកនោះឯងនឹងត្រូវគេបោកបញ្ឆោតឬធ្វើទុក្ខទោសវិញដូចគ្នាតថាគតជាដើមព្រូនដែលដុះនៅចិត្តស្រះឈូកដ៏ក្រអូបនិងត្រជាក់ល្ហឹមមួយនៅក្នុងស្រះឈូកនោះគ្មានមច្ឆារស់នៅទេប៉ុន្តែនៅមិនឆ្ងាយពីស្រះឈូកនោះប៉ុន្មានមានត្រពាំងទឹករាក់កំផែលនិងល្អក់ខ្វល់មួយដែលមានក្រពឹសនិងត្រីជាច្រើនព្រមទាំងក្តាមក្រោងមួយអាស្រ័យនៅក្រសាតែងតែហើរឆ្វែលពីខាងលើត្រពាំងទឹករីងស្ងួតនោះកាលបានឃើញស្ថានភាពវឹកវរកើតមានដល់ក្រពឹសនិងត្រីនៅក្នុងត្រពាំងទឹកនោះហើយសត្វក្រសាក៏ចាប់ផ្ដើមគំនិតប្រឌិតនៅគម្រោងការមួយឡើងរួចហើយក្រសាក៏ហើរទៅចុះជិតមាត់ត្រពាំងនិងឈរសម្លឹងទៅក្នុងទឹកដ៏ល្អក់ខ្វល់នោះដោយធ្វើទឹកមុខក្រៀមស្រពោនក្រពឹសនិងត្រីក៏នាំគ្នាសួរទៅក្រសាថាណែលោកក្រសាតើលោកកំពុងតែគិតពីរឿងអីហ្នឹងបានជាទឹកមុខលោកក៏ក្រៀមស្រពោនខ្លាំងម្ល៉េះក្រសាធ្វើរឹកស្លូតបូតរួចក៏ឆ្លើយតបដោយសម្ដីសុភាពថាអោមនីលក្រពឹសនិងត្រីទាំងឡាយខ្ញុំកំពុងតែសញ្ជឹងគិតអំពីវាសនាដ៏អាក្រក់នៃជីវិតអ្នករាល់គ្នានឹងអីត្រពាំងទឹករបស់អ្នកនេះសុទ្ធតែភក់ជ្រាំនិងស្អីក៏គ្រប់អ្នកក៏ឥតមានចំណីអាហារគ្រប់គ្រាន់នឹងបរិភោគទៀតផងដែរខ្ញុំមានចិត្តអាណិតអាសូរចំពោះជីវិតដ៏សែនលំបាករបស់អ្នករាល់គ្នាខ្លាំងណាស់មិនគួរណាអ្នករាល់គ្នាមករស់នៅក្នុងសភាពដ៏សែនវេទនាបែបអញ្ចឹងសោះក្រពើនឹងត្រីទាំងឡាយនាំគ្នាសួរទៅក្រសាបន្តថាតើលោកក្រសាដឹងនៅមធ្យោបាយសម្រាប់ជួយពួកយើងដែរឬទេក្រសាឆ្លើយតបដោយទឹកមុខញញឹមថាអើមិនអីទេប្រសិនបើអ្នកចង់ឲ្យខ្ញុំពំនាំយកអ្នកណាម្នាក់ក្នុងចំណោមអ្នករាល់គ្នាទៅកាន់ស្រះមួយដែលនៅមិនឆ្ងាយអំពីទីនេះប៉ុន្មាននោះខ្ញុំនឹងលែងអ្នកនោះឲ្យហែលលេងនៅក្នុងទឹកស្រះដ៏ថ្លាត្រជាក់នោះអ្នករាល់គ្នាដឹងទេនៅក្នុងស្រះទឹកដ៏ថ្លានោះសម្បូរចំណីអាហារទទួលទានណាស់ណាក្រពឹសនិងត្រីក៏ពោលបន្ថែមថាពួកយើងខ្ញុំទាំងឡាយជឿទុកចិត្តលើលោកក្រសាហើយណាលោកក្រសាប៉ុន្តែតាំងអំពីដូនតាយើងមកយើងមិនដែលឮថាសត្វក្រសាណាចេះយកចិត្តទុកដាក់លើវាសនានៃពួកយើងជាសត្វក្រពឹសឬត្រីឡើយប្រហែលជាលោកគ្រាន់តែប្រើឧបាយកលបាញ់ឆោតពួកយើងដើម្បីយកពួកយើងទៅធ្វើជាចំណីទេដឹងលោកក្រសាក្រសាឆ្លើយតបទៅវិញដោយមើងមាត់ថាហេតុអ្វីក៏អ្នករាល់គ្នានៅមានការសង្ស័យលើរូបខ្ញុំដូច្នេះអ្នកគួរគិតមកខ្ញុំទុកដូចជាឪពុកមីរបស់អ្នកទៅចុះខ្ញុំគ្មានគំនិតអ្វីមកបោកប្រាស់ដល់អ្នករាល់គ្នាទេប្រកាសជាមានស្រះទឹកធំមួយនៅមិនឆ្ងាយពីទីនេះដែលពុពេញទៅដោយទឹកដ៏ថ្លានិងត្រជាក់ស្រួលបើអ្នកមិនជឿខ្ញុំទេឲ្យខ្ញុំពំយកអ្នកណាម្នាក់ទៅដាក់នៅទីនោះសិនទៅដើម្បីមើលផ្ទាល់ភ្នែកខ្លួនឯងចុះបន្ទាប់មកខ្ញុំនឹងពំអ្នកនោះយកមកដាក់នៅទីនេះវិញដើម្បីនឹងប្រាប់អ្នករាល់គ្នានៅទីនេះឲ្យដឹងថាតើខ្ញុំនិយាយរឿងនេះពិតឬក៏មិនពិត
ក្របពឹសនឹងត្រីនាំគ្នាពិភាក្សានៅរឿងនេះអស់មួយសន្ទុះធំមុននឹងយល់ព្រមឲ្យត្រីចាស់មួយទៅនៅជាមួយក្រសាត្រីចាស់នោះនៅមានកម្លាំងមាំមួនហើយរហ័សរហួនមានសកលរឹងដូចជាថ្មក្រសាចឹកពំត្រីដ៏កញ្ចាស់នេះនឹងចំពុះរួចហើយក៏ហើរសំដៅទៅកាន់ស្រះទឹកដ៏ថ្លានោះលុះទៅដល់ហើយក្រសាលែងត្រីចូលទៅក្នុងទឹកស្រះដ៏ថ្លាត្រជាក់ឲ្យហិតហែលសប្បាយគ្រប់ច្រកល្ហកជាការពិតណាស់ដែលស្រះនេះធំល្វឹងល្វើយមានទឹកថ្លាត្រជាក់ល្ហឹមព្រមទាំងសម្បូរចំណីសពមុខទៀតផងកាលបើត្រីចាស់នោះហែលអស់ចិត្តហើយក្រសាក៏ពំត្រីចាស់នោះយកមកដាក់នៅក្នុងត្រពាំងទឹកដ៏ល្អក់នោះវិញដើម្បីនឹងរៀបការឲ្យក្រពឹសនឹងត្រីជាមិត្តរបស់ខ្លួនដឹងនៅអ្វីៗដែលខ្លួនបានប្រទះឃើញដោយជឿតាមការអង្វរលួងលោមរបស់ក្រសាក្រពឹសនឹងត្រីក៏សុំអង្វរក្រសាឲ្យពំខ្លួនម្នាក់ម្ដងម្នាក់ម្ដងយកទៅកាន់ស្រះទឹកដ៏ថ្លានោះក្រសាដ៏ឆ្លាតបានយល់ព្រមរួចហើយក៏ចាប់ពំត្រីមួយហើរចេញទៅប៉ុន្តែនៅពេលនោះក្រសាមិនបានយកត្រីទៅលែងនៅក្នុងស្រះទឹកត្រជាក់ថ្លាទៀតទេក្រសាបែរជាទៅចុះនៅលើដើមឈើមួយនៅជិតដើមព្រូននោះទៅវិញក្រសាទម្លាក់ត្រីនៅលើដង្កៀបមែកឈើនោះហើយចឹកហែកស៊ីនឹងចំពុះដ៏មុតស្រួចក្រសាទម្លាក់ឆ្អឹងត្រីទៅលើឫសព្រូនបន្ទាប់មកក៏ហើរទៅពំយកត្រីមួយមកដាក់ទៀតក្រសាធ្វើតែយ៉ាងនេះរហូតទាល់តែអស់ត្រីពីត្រពាំងហើយទម្លាក់ឆ្អឹងរាយរហូតដល់គល់ព្រូនរូបតថាគតដែលជាដើមព្រូនគ្រាន់តែជាសាក្សីនៅក្នុងរឿងនេះតែប៉ុណ្ណោះតថាគតខឹងសម្បាយ៉ាងខ្លាំងប៉ុន្តែគ្មានអ្វីដែលអាចឲ្យតថាគតទៅបញ្ឈប់សត្វក្រសាដ៏សាហាវយងក្នុងនោះបានឡើយឫសនៃដើមព្រូនបានចាក់យ៉ាងជ្រៅទៅក្នុងដីដើមព្រូនមិនអាចធ្វើអ្វីកើតក្រៅអំពីខំប្រឹងប្រែងដុះស្លឹមែកស្លឹកនិងផ្ការបស់ខ្លួនឡើយដើមព្រូនមិនទាំងអាចរត់ទៅឯទីណាបានទៀតផងតថាគតមិនអាចស្រែកប្រាប់ឬក៏ប្រមានដល់ក្រពឹសនិងត្រីទាំងអស់នោះនៅរឿងពិតដែលបានកើតឡើងដល់ពួកគេនោះដែរតថាគតក៏មិនអាចសន្ធឹងមែករបស់តថាគតទៅការពារសត្វក្រសាកុំឲ្យចឹកស៊ីក្រពឹសនិងត្រីដែលឥតមានទីពឹងនោះបានឡើយហេតុដូច្នោះហើយបានជាតថាគតបានត្រឹមតែធ្វើជាសាក្សីដែលបានឃើញទិដ្ឋភាពដ៏សែនរន្ធត់នោះប៉ុណ្ណោះរាល់ពេលដែលក្រសាពំត្រីយកមកចឹកហែកស៊ីនឹងចំពុះតថាគតមានការឈឺចុកចាប់យ៉ាងខ្លាំងតថាគតមានអារម្មណ៍ដូចជាហេងហាងនិងបាក់មែកបាក់ធាងអស់រលីងចំហាយស្រក់ចេញអំពីសម្បកតថាគតហាក់បីដូចជាទឹកភ្នែកហូររហាមក្រសាអត់ដឹងថាតថាគតបានដឹងនៅរឿងរបស់ខ្លួននោះទេនៅពេលអស់ត្រីពីត្រពាំងក្រសាក៏ចាប់ផ្ដើមស៊ីក្រពឹសបន្តទៀតគំនរឆ្អឹងត្រីនិងសម្បកក្រពឹសសក់ក៏ហៀមកដល់ឫសគល់របស់តថាគតប្រសិនបើវល់វិញយ៉ាងតិចបំផុតក៏ប្រហែលជាពេញពីកញ្ជើធំដែរក្នុងនាមជាដើមព្រូននេះ
តថាគតបានដឹងខ្លួនឯងថាតថាគតមានមុខងារបានត្រឹមតែបញ្ចេញនៅសម្ផស្សដល់ព្រៃព្រឹក្សាដោយសារតែផ្កាដ៏ក្រអូបរបស់តថាគតប៉ុណ្ណោះប៉ុន្តែនៅពេលនោះតថាគតកើតទុក្ខយ៉ាងខ្លាំងក៏មកតែអំពីមិនអាចជួយសង្គ្រោះដល់ក្រពឹសនិងត្រីទាំងអស់នោះបានបើតថាគតជាសត្វប្រើសឬជាមនុស្សវិញប្រហែលជាតថាគតហ៊ានធ្វើអ្វីខ្លះពុំខានឡើយដោយសារតែឫសរបស់តថាគតចាក់ជ្រៅទៅក្នុងដីតថាគតក៏មិនអាចងាកខ្លួនរួចតថាគតគ្រាន់តែសច្ចាក្នុងចិត្តថាបើកើតម្ដងទៀតជាសត្វពាហនៈក្តីជាមនុស្សក្តីក្នុងជាតិខាងមុខតថាគតនឹងបូជាអស់អំពីកម្លាំងកាយនិងចិត្តដើម្បីការពារដល់អ្នកដែលទន់ខ្សោយនិងអ្នកគ្មានទីពឹងឲ្យផុតពីកណ្ដាប់ដៃនៃពួកអ្នកខ្លាំងពូកែនិងអ្នកដែលប្រើអំណាចជីកជន់សង្កត់សង្កិនលើគេនោះហើយមនាលកុមារាកុមារីទាំងឡាយបន្ទាប់អំពីសត្វក្រសាស៊ីក្រពឹសនិងត្រីយ៉ាងរលេបរលប់នោះអស់មកមានតែក្តាមក្រោងមួយទីដែលនៅសល់ក្នុងត្រពាំងទឹកដ៏ល្អក់នោះសត្វក្រសានៅតែស្រេកឃ្លានហើយសួរទៅកាន់ក្តាមក្រោងនោះថាណែក្មួយក្តាមពូបានពំនាំយកក្រពឹសនិងត្រីទៅដាក់នៅក្នុងស្រះទឹកដ៏ថ្លាឯនោះរួចអស់ហើយឥឡូវនេះពួកគេកំពុងតែរស់នៅទីនោះយ៉ាងសប្បាយរីករាយចូលក្មួយក៏រស់នៅត្រមងត្រមោចតែឯងឯងអញ្ចឹងមិនល្អមើលទេឲ្យពូពំក្មួយឯងទៅកាន់ស្រះទឹកថ្លានោះនឹងគេទៅអីក្តាមក្រោងសង្ស័យក៏សួរថាតើពូក្រសាឯងយកក្មួយទៅយ៉ាងដូចម្តេចកើតក្រសាឆ្លើយតបដោយសម្ដីថ្នមថ្នមថាពូនឹងដាក់ក្មួយឯងក្នុងមាត់របស់ពូដោយតែពូធ្លាប់ពំពួកក្រពឹសនិងត្រីទាំងឡាយនោះអញ្ចឹងដែរណាក្តាមក្រោងមិនអស់ចិត្តក៏សួរបញ្ជាក់ថាប្រសិនបើខ្ញុំរបូតធ្លាក់ចុះមកដីសម្បករបស់ខ្ញុំមិនបែកជា100បំណែកទៅហើយក្រសានិយាយធ្វើរឹកខែងរែងថាក្មួយឯងកុំបារម្ភដល់ម្លឹងពេកនោះពូពំក្មួយឯងដោយប្រុងប្រយ័ត្នបំផុតក្តាមក្រោងក៏នឹកក្នុងចិត្តថាប្រហែលជាក្រសានេះនិយាយពាក្យពិតហើយបានជាស្ងាត់លែងឃើញមានក្រពឹសនឹងត្រីហែលក្នុងត្រពាំងនេះទៀតប៉ុន្តែបើក្រសានេះបោកបញ្ឆោតពួកអ្នកទាំងឡាយនោះយកទៅស៊ីវិញតើវាយ៉ាងដូចម្តេចដែរណោះក្តាមក៏ប្រឌិតជាគម្រោងការមួយទុកសម្រាប់ការពៀខ្លួនជាស្រេចក្តាមសួរក្រសាថាមើពូក្រសាខ្ញុំភ័យខ្លាចក្រែងតែចំពោះរបស់ពូមិនរឹងមាំល្អអាចនឹងពំក្មួយឲ្យជាប់បានឡើយសូមពូអនុញ្ញាតឲ្យក្មួយយកដង្កៀបរបស់ក្មួយទៅតោងករបស់ពូនៅពេលដែលពូកំពុងហើរនោះឯងផងបានដែរឬទេក្រសាងក់ក្បាលយល់ព្រមហើយក៏ឱនដាក់ឲ្យក្តាមក្រោងតោងកពេលក្តាមក្រោងតោងករួចក្រសាក៏ទទះស្លាប់ហើយហើរទៅអាយដរអាកាសប៉ុន្តែជំនួសយកក្តាមក្រោងនោះទៅដាក់ក្នុងស្រះទឹកថ្លាក្រសាបែរជាទៅចុះនៅលើដើមឈើមួយនៅជិតដើមព្រូនោះទៀតក្តាមក្រោងចោតសួរដោយឆ្ងល់ថាណែពូក្រសាហេតុអ្វីក៏ពូមិនយកខ្ញុំទៅដាក់នៅក្នុងស្រះទឹកថ្លានោះហេតុដូចម្តេចបានជាពូមកចុះនៅលើដើមឈើនេះទៅវិញ
ក្រសាឆ្លើយឌឺដងថាក្រសាឯណាក៏ភ្លឺយកត្រីទាំងប្រណោតទៅដាក់នៅក្នុងស្រះទឹកថ្លាអញ្ចឹងនោះពូមិនមែនជាឧបការីអ្នកជួយទេណាក្មួយប្រុសហើយមិនឃើញឆ្អឹងត្រីនិងសំបកក្រពឹសនៅកោនឹងគល់ព្រូននោះទេអីទីនេះជាកន្លែងដែលឯងត្រូវអស់ជីវិតដោយតែពួកវារាល់គ្នានោះដែរឯងនេះបានចំជាអាភ្លើមែនក្តាមក្រងនិយាយដោយធ្វើរឹកប្រងើយថាណែក្រសាក្រពឹសនឹងត្រីភ្លើមែនប៉ុន្តែអ្នកមិនអាចធ្វើល្បិចកលជាមួយនឹងខ្ញុំបានងាយងាយឡើយយកខ្ញុំទៅដាក់នៅក្នុងស្រះទឹកថ្លានោះវិញភ្លាមទៅឬមួយក៏ទុកឲ្យខ្ញុំគៀបផ្ដាច់កអ្នកឯងនឹងដង្គៀបដ៏មុតរបស់ខ្ញុំនេះក្តាមក្រងក៏ចាប់ផ្ដើមគៀបកក្រសាមួយគឹបយ៉ាងខ្លាំងដោយក្តាមក្រងគៀបឈឺខ្លាំងពេកក្រសាក៏ស្រែកអង្វរថាអាកុំគៀបកពូខ្លាំងពេកណាក្មួយពូនឹងយកឯងទៅដាក់នៅក្នុងស្រះទឹកថ្លានោះក្នុងពេលឥឡូវនេះហើយពូសន្យាថានឹងមិនស៊ីក្មួយឯងទេណាសត្វក្រសាក៏ហើរសំដៅទៅកាន់ស្រះទឹកថ្លាដើម្បីនឹងទម្លាក់ក្តាមក្រងចោលនៅចិត្តមាត់ស្រះនោះប៉ុន្តែក្តាមក្រងមិនព្រមលែងដង្គៀបចេញអំពីកក្រសានោះឡើយដោយគិតឃើញថាក្រពឹសនឹងត្រីទាំងនោះត្រូវបានក្រសាបញ្ឆោតមកធ្វើបាបនិងសម្លាប់យ៉ាងរង្គាលក្តាមនឹកខឹងខ្លាំងឡើងដង្គៀបកាន់តែរឹតកក្រសាខ្លាំងឡើងខ្លាំងឡើងរហូតដល់ដាច់សរសៃកក្រសាទៅក្រសាហើរអស់មួយខ្យល់ក៏ធ្លាក់ចុះទៅដីនាមាត់ស្រះទឹកថ្លានោះហើយក៏ខ្សែជីវិតទៅរងចំណែកឯក្តាមក្រូងក៏វាចុះទៅក្នុងទឹកស្រះដោយសេចក្តីសុខសាន្តមនាលកុមារានិងកុមារីទាំងឡាយកាលនោះឯងតថាគតជាដើមព្រូនតថាគតជាសាក្សីឃើញព្រឹត្តិការទាំងអស់នោះតថាគតបានសិក្សាដឹងថាបើយើងធ្វើអំពើល្អដល់អ្នកដទៃអ្នកដទៃនឹងធ្វើអំពើល្អមកដល់រូបយើងវិញជាពំខានឡើយប៉ុន្តែបើយើងធ្វើអំពើអាក្រក់ខូខើដល់អ្នកឯទៀតមិនយូរមិនឆាប់យើងនឹងទទួលទុក្ខទោសដូចតែគេដែរតថាគតបានសច្ចាក្នុងចិត្តថាបើកើតជាតិណាណាតថាគតខំខ្នះខ្នែងជួយដល់សត្វលោកទាំងអស់ដោយមិនរើសមុខសោះឡើយកុមារាកុមារីទាំងអស់ស្ដាប់រឿងនិទានរបស់ព្រះសាស្តាដោយភាំងស្មារតីពួកគេមានការរំជួលចិត្តចំពោះការឈឺចាប់របស់ដើមព្រូននិងពួកគេក៏មានចិត្តអាណិតអាសូរដល់សត្វក្រពឹសនិងត្រីដែលជាអ្នកឥតទីពឹងនោះដែរពួកគេនាំគ្នាស្អប់អំពើបោកប្រាស់ដល់លាមករបស់សត្វក្រសាប៉ុន្តែពួកគេក៏ស្ងើចសរសើរដល់វិរិយភាពដ៏ខ្ពង់ខ្ពស់នឹងការឈឺឆ្អាលរបស់ក្តាមក្រងដែរព្រះបាទពំពិសាទ្រង់សពព្រះហឫទ័យយ៉ាងខ្លាំងចំពោះរឿងនិទាននេះទ្រង់ក្រោកឈរឡើងហើយបង្គំទូលព្រះពុទ្ធជាពាក្យយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គទ្រង់បានទូលមាននៅមេរៀនសំខាន់សំខាន់ដល់ពួកកុមារក៏ដូចជាមនុស្សចាស់ចាស់ដែរខ្ញុំព្រះអង្គមានជំនឿថាព្រះរាជកុមារអជាតសត្វុនឹងចងចាំនៅដំបូលមានទាំងអស់របស់ព្រះអង្គជាមិនខានព្រះបាទពំពិសាមានព្រះរាជបំណងចង់បានព្រះពុទ្ធគង់នៅចិត្តព្រះអង្គដើម្បីបានសិក្សានៅព្រះធម៌
ព្រះរាជាទ្រង់មានព្រះតម្រិះជាយ៉ាងដូច្នេះថាតើទីណាណោដែលស្ថិតនៅមិនឆ្ងាយមិនជិតពីអំពីអ្នកស្រុកជាទីលមមទៅលមមមកបានស្រួលជាទីដែលមិនមានសំឡេងកឹកកងនិងជាទីមានខ្យល់អាកាសល្អដែលអាចភិក្ខុសង្ឃសំងំធ្វើធម៌បានស្រួលអើមែនហើយមានតែឧទានវេលវ័នព្រៃឫស្សីរបស់យើងទេដែលជាទីមនោរម្យអាចធ្វើជាអារាមបានកាលទ្រង់ព្រះតម្រិះយ៉ាងដូច្នោះហើយព្រះបានពឹមពិសាក៏ក្រាបបង្គំទូលព្រះបរមសាសនាថាបបពិតព្រះអង្គដ៏ចម្រើនព្រះរាជាណាចក្ររបស់ខ្ញុំព្រះអង្គប្រសិទ្ធិពរចង់បានព្រះដ៏មានព្រះភាកគង់នៅជាមួយខ្ញុំព្រះអង្គបានសង្កេតឃើញមានអធិជនមួយដែលស្ថិតនៅចម្ងាយប្រមាណ3គីឡូម៉ែត្រនៅទិសខាងជើងក្រុងរាជក្រឹត្យនេះអធិជននោះមានព្រៃឫស្សីធំក្រាស់និងស្រស់បំព្រងជាកន្លែងស្ងាត់មានខ្យល់អាកាសល្អនិងត្រជាក់ស្រួលផងជាទីដែលមានសត្វកំប្រុកជាច្រើនអាស្រ័យនៅខ្ញុំព្រះអង្គសូមថ្វាយនៅអធិជនវេលវ័ននេះចំពោះព្រះភិក្ខុសង្ឃទាំងឡាយដែលមានព្រះដ៏មានព្រះភិក្ខុជាព្រះប្រធានដើម្បីនឹងធ្វើជាអារាមសម្រាប់បង្រៀនព្រះធម៌ដល់ព្រះភិក្ខុសង្ឃសូមព្រះសាសនាចារ្យទទួលនៅអធិជនវេលវ័ននោះអំពីខ្ញុំព្រះអង្គផងចុះព្រះពុទ្ធទ្រង់ព្រះតម្រិះអស់មួយស្របក់ធំថានេះគឺជាលើកទី1ហើយដែលសង្ឃកណៈបានទទួលនៅព្រះរាជទានជាដីសម្រាប់កសាងវត្តតាមពិតភិក្ខុសង្ឃរបស់ព្រះអង្គក៏ត្រូវការទីកន្លែងសម្រាប់គង់នៅក្នុងរដូវវស្សានេះផងដែរព្រះសាសនាទ្រង់ងក់ព្រះសិរៈទទួលនៅព្រះរាជទានដ៏មហាសប្បុរសរបស់ព្រះរាជាដោយព្រះភ័ក្រញញឹមព្រះបាទពឹមពិសាទ្រង់សពព្រះហឫទ័យយ៉ាងខ្លាំងពីព្រោះព្រះអង្គទ្រង់បានព្រះចិន្តាថាបើសិនជាមានអារាមមួយតាំងនៅទីនេះវត្តមានរបស់ព្រះមានព្រះភិក្ខុមកកាន់មគ្គធៈនេះក៏នឹងមានជាញឹកញាប់ជាមិនខានឡើយព្រះបាទពឹមពិសាទ្រង់បានឲ្យគេយកទឹកដំកល់ក្នុងគុណឌីផ្ដិលមាសមកថ្វាយព្រះរាជាទ្រង់លើកផ្ដិលមាសចាក់ទឹកដ៏ថ្លាត្រជាក់ស្រោចសពលើព្រះហស្តទាំងគូរបស់ព្រះសាសនាហើយទ្រង់ប្រកាសជាអោឡារិកថាបបិទ្ធព្រះអង្គដ៏ចម្រើនខណៈដែលវីរីដ៏ថ្លាត្រជាក់លហឹមនេះចាក់ស្រោចស្រពលើព្រះហស្តរបស់ព្រះអង្គវេលវ័នអធិានទាំងមូលក៏ត្រូវវេជាកម្មសិទ្ធិរបស់ព្រះភិក្ខុសង្ឃទាំងឡាយដែលមានព្រះពុទ្ធជាព្រះប្រធានជាស្ថាពរដែរពិធីបុណ្យបានចប់សពគ្រប់ត្រឹមពេលដែលព្រះបាទពឹមពិសាទ្រង់ថ្វាយអធិានវេលវ័នចំពោះព្រះភិក្ខុសង្ឃដែលមានព្រះដ៏មានព្រះភិក្ខុជាព្រះប្រធានព្រះពុទ្ធនិងភិក្ខុសង្ឃទាំង1250អង្គក៏និមន្តត្រឡប់ទៅកាន់សុបតតតចេតិយក្នុងចំការថ្នោតព្រះរាជទ្រព្យនោះវិញចប់ចម្ពោះទី1